បាទសួស្តីប្រិមិត្តសំឡេងខ្លាលបណ្ដោះក្រពូចកូនអាស្រ័យខ្មែរជាទីមេត្រីអភិនិហាប្រតិកិរិយានិងប្រជាជាតិសាឯងជាសក្ខីកម្មឆ្លោះមិនចាំងយ៉ាងចំហនៅទៅធ្វើក្បត់ជាតិចំដែលចំដែលថ្មីហើយថ្មីម្ដងទៀតសូមចូលរួមទស្សនានិងស្ដាប់នៅសេចក្តីថ្លែងការណ៍មួយក្រមប្រធានបទថាប្រវត្តិសម័យក្រុងអយុធ្យាអស់ទឹកដី14ខេត្តប្រវត្តិព្រះនគរបាត់អស់ទឹកដី21ខេត្តនិង2កោះបច្ចុប្បន្នអាសែនថ្លំធំប្រហើនហ៊ានបាត់ដីយ៉ាងច្បាស់ក្រឡែតដីគោកចំនួន40ហិកតាអាដេលឆានីចែកឲ្យអាចរយួននៅចំកណ្ដាលបេះដូងប្រទេសតែម្ដងដូច្នេះអាយ៉ងអាសានជាជនក្បត់ជាតិមានឈ្មោះជាជ័យជាថាទី3យ៉ាងពិតប្រាកដសានេះផងដែរយ៉ាងដាច់អហង្ការយើងសូមឆ្កល់ទោសនិងសូមបដិសេធជាថ្មីមួយទៀតមិនទទួលស្គាល់សេចក្តីអនុម័តរបស់ព្រឹទ្ធសភាអាយ៉ងនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019ជាដាច់ខាតតាមពេកលេខទី272ចុះថ្ងៃអាទិត្យ5កើតខែមករាពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី1ខែធ្នូគ្រិស្តសករាជ2019ណាមធូរតនជាសាវ័នគៀមីយើងខ្ញុំប្រកាសណាសូមបន្ទន់សេរីសាបងអូនចិត្តស្មងស្មាតអតិគរុព្រះវិញ្ញាណខណ្ឌព្រះបព្វពអក្សាវៈមហាវរៈសាមណសង្ឃព្រះវិញ្ញាណខណ្ឌព្រះមហាវរៈស័ក្តិនិងវិញ្ញាណខណ្ឌបព្វពមហាវរៈបរិសុទ្ធខ្មែរដែលបានពលីជីវិតក្នុងបព្វហេតុជាតិមាតុភូមិទាំងអស់ជាទីគោរពដល់ខ្ពង់ខ្ពស់ដោយកិរិយានមស្ការរំលឹកប្រគុណកែវរតនៈទាំង3ព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីជ្រះថ្លាក្រៃលែងយើខ្ញុំប្រកាសណាសូមលំអត់លំអន់កាយក្រាបថ្វាយបង្គំព្រះដេចគុណម្ចាស់ព្រះខែរានុថារៈគុណព្រះអង្គជាទីគោរពសក្ការៈសូមគោរពឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំចារីអគ្គស្ថាបនិកប្រធានឧត្តមក្រុមប្រសាខ្មែរជួយខ្មែររំដាជាតិជាទីគោរពដល់ខ្ពង់ខ្ពស់បំផុតសូមគោរពបងប្អូនខ្មែររួមឈាមជាម្ចាស់នគរទាំង3ខ្មែរដែលរស់នៅក្នុងខេត្តខាងលើខ្មែរកណ្ដាលនិងខ្មែរដែលរស់នៅក្នុងខេត្តខាងក្រោមជាខ្មែរតែមួយព្រមទាំងកូនខ្មែរជាឈាមអ្នកស្នេហាសង្គមជានិយមដែលរស់នៅក្នុងស្រុកនិងនៅក្រៅប្រទេសពាសពេញពិភពលោកទាំងអស់ជាទីគោរពនិងជាទីស្នេហាដ៏ជ្រាលជ្រៅសេចក្តីថ្លែងការណ៍យើងខ្ញុំសំឡេងថ្នាលបណ្ដោះក្រពូចកូនអាស្រ័យខ្មែរនិងឧត្តមក្រុមប្រសាខ្មែរជួយខ្មែររំដោះជាតិតំណាងកិត្តិយសដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំចារីអគ្គស្ថាបនិកប្រធានឧត្តមក្រុមប្រសាខ្មែរជួយខ្មែររំដោះជាតិជាអគ្គមេបញ្ជាការអង្គការ UNOITC ជាអង្គការអ្នកច្បាប់អន្តរជាតិមានចិត្តត្រួតពិនិត្យរដ្ឋាភិបាលអន្តរជាតិជ
ជាអ្នកគ្រប់គ្រងមរតកទាំង9តំបន់តាមសន្ធិសញ្ញាអន្តរជាតិជាចំហឬជាសង្កាត់ជាម្ចាស់រួមបញ្ចូលគ្នានៃករណីទ្រព្យធានាគារអន្តនិអន្តទានជាតិអន្តរជាតិនៃបំណុលសកលដែលមានសិទ្ធិអំណាចពេញលេញក្នុងការគ្រប់គ្រងក្រុមច្បាប់ Security Clearance Level 5 Active Field Senior Special Operation Officer ជាមន្ត្រីជាន់ខ្ពស់ផ្នែកប្រតិបត្តិការពិសេសនៃទីភ្នាក់ងារស៊ើបការណ៍សម្ងាត់កណ្ដាល CIA ដែលប្រតិបត្តិដោយប្រជាជាតិនៃពិភពលោកនិងជាសមាជិកអចិន្ត្រៃយ៍មួយជីវិតនៃឧត្តមកូនប្រសាគណៈកម្មាធិការក្រុម300 Committee 300ឬ The New World Order របស់រដ្ឋាភិបាលមហាអំណាចស្របល់ពីភពលោកបបែកប្រវត្តិក្បត់ជាតិរបស់អាយ៉ងហ៊ុនសែននិងបរិវារ1កូនខ្មែរធ្វើចំណាស្រុកដើម្បីរកលុយមកទាំងដៃរីឯអាយួនចង្រៃមកនៅក្នុងដៃខ្មែរខុសច្បាប់ហើយបានដៃអាយ៉ងហ៊ុនសែនចែកឲ្យទៅទេទៅទេទៀតប្រវត្តិសម័យប្រកួតប្រជែងគ្នាក្នុងនយោបាយប្រជាធិបតេយ្យចាប់តាំងពីឆ្នាំ1993មកវាគ្រាន់តែជាសម័យកាលខ្មៅងងឹតលាក់លៀមនៅល្បិចកលអហិង្សាបោកប្រាស់របស់អាយ៉ងហ៊ុនសែនអាងខ្នងបង្អែកអបិសាចអាចោយួនយាកង់និងម៉ាស៊ីនទប់ជើងក្រែអស់លាក់អាយ៉ងរបស់អាយ៉ងដែលមានតែពង3យេសាមួយចង្កោមបានយកលទ្ធិប្រជាធិបតេយ្យនេះមកធ្វើជាខែលដើម្បីផលប្រយោជន៍បុគ្គលដែលជាតួសម្ដែងល្ខោនកែលឿងមួយក្តាប់តូចបានអំណាចជាង30ឆ្នាំដោយបានឆន្ទៈពរដ្ឋខ្មែរជាអ្នកចាញ់នៃការបោកប្រាស់ពីពូវាតែទាំងអស់ពពួកអាធូនុមអត់មកសោទាំងនេះមិនមានចំណិតក្នុងចក្ខុវិស័យបង្កប់គោលការណ៍នឹងទិសដៅពិតប្រាកដណាមួយក្រៅពីស្ដាប់បង្កប់ពួកសត្រូវសំដែងហើយបានលុយនិងបង្ហាញនៅសមិទ្ធផលអ្វីដែលធ្វើបានដើម្បីប្រទេសជាតិតតែសោះឡើយបាក់ពូវាបានយកកម្ពុជាធ្វើជាមុខរបរចំនួនជួយដូរតែចំពោះកិច្ចវិញស្ដែងចេញតែការចងអាធិបជាបាក់គេងប្រវាញ់និងសម្លាប់ប្រជាប្រដ្ឋខ្មែរដែលមិនបានចាត់ទុកប្រជាប្រដ្ឋជាធំតាមអត្ថន័យនៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកនោះឡើយលក្ខណៈកភាពនៃការបង្កវិលពិឃាតសម្លាប់ខ្មែរគ្នាឯងដើម្បីដណ្ដើមដីឈ្លីនេះចាប់កណ្ដាលរដ្ឋតាំងពីសម័យលោកម្ចាស់តាមដើមទឹកដីពីអ្នកស្រុកគ្នាឯងដោយសម័យព្រះបិតាឯករាជ្យជាតិស្អីគេនោះទន្ទឹមពេលនឹងការអនុវត្តមេរៀនបណ្ដោះពូជខ្មែរយមិញរបស់បនក្រុមអំបូអាចរយន្តឈ្លានពានរក្សាបានឥទ្ធិពលមិនបានប្រឡែងក្រសែសតិអារម្មណ៍អាមេចរយន្តហាណូយនិងអាចរចិនតាំងពីសម័យប្រមាត់ប្រម៉ង់មកឡើយបនប៉ាពួកក្រុមពួកអាថ្មិលទាំងនេះវាបានសម្លឹងគួចចិត្តផ្ដួចផ្ដើមគំនិតប្រើយុទ្ធសាស្ត្របដិវត្តគ្រប់វិធីសាស្ត្រដើម្បីដឹកកំទេចជីវិតខ្មែរដែលដោយប្រយោលបង្កប់នៅមហិច្ឆតាលមូបលោបលន់ប្រាថ្នាធ្វើអន្តរភាពយ៉ាងសកម្មដើម្បីលាតត្របាក់យកទឹកដីខ្មែរឲ្យបានទាំងមូលរួចបញ្ជូនជនជាតិវាឲ្យចូលមកនៅជាមុនមកទៅមកទៅបញ្ជូនអាជ្ញាធរលាក់មកវាឲ្យចូលមកតាមក្រោយជាកិច្ចសម្រេច
គឺដល់នេះបានឈានដល់ភាពជោគជ័យតាមផែនការរបស់ខ្មោចអាហោជីវិញដល់ឆ្នាំ2019នេះហើយទោះបីនរណានរណាស្រ័យប្រកាសចោទថាអាស្រកេយយួនបានទម្លាយទ្វារព្រំដែនចូលមករស់នៅភ្លុកទឹកភ្លុកដីដោយខុសច្បាប់ក៏ហើយក៏អាយ៉ងយួនហ៊ុនសែននិងបរិវារនៅតែអនុវត្តគោលការណ៍នយោបាយស្របច្បាប់កាត់ទឹកកាត់ដីចែកឲ្យអាចោយួនដោយអ្នកបានឃើញជាក់ស្ដែងនៅឆ្នាំ1999ខេត្តទាំង4នៅតំបន់កន្ទុយនេះមានទំហំជាង40,000ហិកតានិងថ្មីៗនេះ40ហិកតានៅខេត្តកំពង់ឆ្នាំងចំកណ្ដាលបេះដូងកម្ពុជាបានយ៉ាងរំភើយចារិតប្រហើនធ្វើអ្វីតាមអារម្មណ៍នឹកឃើញនិងសម្បាច់ដោយអត្តនោម័តកាត់ដីកាត់ភូមិឃើញនឹងផ្នែកបែបនេះយើងពុំសូវនឿយហត់នឹងនិយាយពន្យល់បង្ហាញកូនខ្មែរលងខ្លៅមួយចំនួនដើម្បីជ្រាបប៉ុន្មានទេប៉ុន្តែហាក់ដូចជាត្រីអរទៅវិញដែលពួកអាមោកដេរឆានបានគោរពតាមបទបញ្ជាអាស្រកេយយួនបានល្អឥតខ្ចោះបង្ហាញឲ្យឃើញថាអាដេរឆានហ៊ុនសែនទាំង7សណ្ដានកំពុងតែបញ្ឈឺចិត្តដល់កូនខ្មែរទាំងឡាយណាដែលបាត់បង់ទឹកដីដោយសារពួកអាក្រុមចោ500នេះបានឆក់បានខំយកទៅឲ្យអាចោយួននិងអាចោចិនកន្លងមកនោះបានភ្ញាក់ខ្លួនដោយខ្លួនឯងអស់ហើយសោកនេះដាក់កម្មដែលលំមដល់ពេលមិនអាចលើកលែងទោះនិងអហោសិកម្មបាននេះលំមគ្រប់គ្រាន់ហើយដើម្បីកូនខ្មែរងើបព្រមគ្នាចង់អល់ឲ្យចាំមុខចាប់ដាក់បន្ទុកទៅលើអ្នកប្រព្រឹត្តកុំជួយលះបាំងឬបញ្ជាក់គ្រប់ករណីទោះកំហុសឲ្យខ្លាចជាបុគ្គលនីតិធម៌ឲ្យសោះយើងក៏កំពុងតែបដិយកចិត្តដាក់នៅភាពល្ងងអវិជ្ជារបស់ខ្មែរសម័យនេះហាក់មិនរំសាយចិត្តបាត់ពីខ្លួនតតែសោះឡើយប្រទេសមួយចំនួនដែលខឹងសម្បានិងទៅវើឆាក់ផ្លន់និងកាត់ការក្លៅក្រហល់ក្រហាយដល់សកម្មភាពរបស់អាណានិគមអំពីប្រទេសណាមួយពួកគេម្នាក់ម្នាក់ពិតណាស់គេនៅចងចាំនិងមិនភ្លេចភាពឈឺចាប់នេះជានិច្ចហើយគេបាននាំគ្នាសອບខ្ពើមនិងចងគំនុំជាមួយជនជាតិនោះជារៀងដរាបខកផ្លាច់អ្វីតែខ្វែមួយចំនួនខ្លះដែលកំពុងតែគាំទ្រនិងគោរពដឹងគុណដល់ពួកអាចោកន្ទប់យួនអាកន្ទអាចោចិនដែលដឹងថាវាជាមនុស្សកើតចេញពីសញ្ជាតិជាចៅទាំងមានចរិតពាលប្រមាថមើលងាយប្រហើនកោងកាចសម្ដែងរឹកក្លាហានចូលមកឆក់ផ្លន់ចោតចាប់ដាក់គុកកាប់ស្លាប់និងធ្វើទារុណកម្មមកលើខ្លួនរដ្ឋសត្វសត្វវត្តយ៉ាងដូចនេះទៅវិញសម័យនេះឈានដល់សម័យទំនើបសកលភាវូបនិកម្មទៅហើយហេតុអ្វីនៅមានខ្មែរផ្ដល់អធិបុលអំណាចនិងកិត្តិយសដល់ពពួកអាសាននុបនិកម្មអតីតកម្មាភិបាលខ្មែរក្រហមនិយមកុម្មុយនីសជាមេបច្ចិកៀតកំពូលមេឃាតករនិងពពួករាជានិយមសង្គមសក្តិភូមិរាជការធ្លាប់មានបាត់ដៃប្រឡាក់ឈាមខ្មែរបើគិតមកទល់ពេលនេះវាបានសន្លប់ខ្មែរតែដោយផ្ទាល់និងដោយប្រយោលមិនតែជា5លាននាក់ហើយនៅតែបន្តធ្វើឃាតតាមយុទ្ធសាស្ត្រមច្ចរាជសម្លុតគម្រាមសម្លាប់ម្នាក់ពីរនាក់ដើម្បីកំញាយមនុស្ស100នាក់ឲ្យខ្លោចខ្លាចបាក់ស្លាប់ជាបន្តទៀតយ៉ាងដូចនេះទៅវិញ6សង្គមប្រើរយៈពេលជា3សតវត្សរ៍មកហើយមិនមែនសុទ្ធតែប្រព្រឹត្តអំពើពុករលួយតែម្យ៉ាងនោះទេប៉ុន្តែជាអំពើក្បត់ជាតិជាប្រព័ន្ធសុទ្ធតែលេចចេញរូបរាងអំពីបុគ្គលប្រចាំប្រកូលមេដឹកនាំទាំងស្ដេចចិនរាជជាអ្នកមានអំណាចជាអ្នកបានប្រព្រឹត្តឡើងមកតែទាំងអស់
អំពើទាំងអំបានមកនេះពុំដែលបានឃើញពួកវៀតណាមនេះទទួលទោសចំពោះមុខច្បាប់សោះឡើយប៉ុន្តែពួកវៀតរស់ក្នុងនិចនភាពបានឱកាសដើម្បីទៅយកឈូងគូមុខដាក់ខ្មែរធ្វើខ្មែរជល់គ្នាវាបានចង្អុលចំណិចដែលវាបានប្រឹងរឿងឡើងដែលចោតដាក់ឬលៀបពណ៌ដល់រាជជនខ្សោយឲ្យទទួលខុសនិងមានទោសជារៀងជាដរាបប្រវត្តិឃាតកម្មចំដែលចំដែលហើយវាចំលើការរំលោភបំពានសិទ្ធិមកប៉ះពាល់ដល់ខ្លួនឯងផ្ទាល់ដូច្នេះយើងមើលឃើញថាមិនគួរណាខ្មែរណាម្នាក់នៅចាំតែបង្ហូរទឹកភ្នែកនិងដុតធូបសំពះនៅតាមដុំថ្មឬទៅសំងំកិច្ចវាធ្វើមិនដឹងមិនលឺទៅវិញនោះទេតើពេលនេះនៅតែមើលមិនឃើញអញ្ចឹងដល់ពេលណាទៅទៀតភាពវិនិច្ឆ័យសកម្មស្លាប់តៃហោងកណ្ដាលខែត្រង់ក្នុងរដៅដូចនគរចាមចម្ប៉ាទៅហើយគួរណាស់ស្វែងយល់នឹងលំមគួរតែនេះពិចារណាដោយកតិវិនិច្ឆ័យដឹងខុសដឹងត្រូវហើយលំមដល់ពេលសាមគ្គីគ្នាដោយស្មោះស្ម័គ្រតស៊ូលះបង់និងចូលរួមចំណែកដើម្បីដោះស្រាយបញ្ហាជាតិខ្មែររួមរស់របស់ខ្លួនហើយកុំស្រែកជំទាវប្តឹងអន្តរជាតិធ្វើអ្វីទៀតគេក៏មានវិបត្តិដូចយើងដែរហើយគេឈប់ជឿខ្មែរគេក៏ឈប់ចង់ជួយខ្មែរបើគេថាជួយនោះគឺគេថាឲ្យរួចតែពីមាត់តែប៉ុណ្ណោះទេសញ្ញានកម្មអប្រៃទុរយុសរបស់អាមេម៉ាក់សាទាំង3កំពូចអាយ៉ងហ៊ុនសែនកំពូចស្ដេចមុខនិងកំពូចឃាតករជាត្រជាក់បែបនេះវាជារូបភាពមួយបង្ហាញអពីនិមិត្តសញ្ញានៃសង្គ្រាមវៀតទីលេតទាំង3ពីខ្មែរគ្នាឯងយកទៅឲ្យអាចទៅយូនអាចទៅចិនបានដោយតែគ្នាវាតែទាំងអស់ពួកវាមិនមែនជាកូនដូនតាបន្សល់កិត្តិយសអធិបតេយ្យភាពបូរណភាពទាំងនេះដល់សមរងរឿងទុកកិត្តិយសឲ្យកូនខ្មែរចំណត់ថ្មីនោះទេប៉ុន្តែនិមិត្តសញ្ញានេះវាក៏ជាអាវុធមុតស្រួចដើម្បីបន្តស្រមោលអតីតកាលនៃការបាត់បង់ទឹកដីមហានគរនិងជាការចាប់ខ្សែឡើងវិញនៅសមរនរអបយយកម្មនៃបនបន្លាយពុយសាឯងជាបន្តទៅទៀតបើយ៉ាងទៀតទោះបីយើងមិនខ្លាចទេសក្តីស្លាប់ក៏ដោយប៉ុន្តែយើងត្រូវតែខ្លាចស្លាប់បាត់បង់កិត្តិយសអនុភាពជាតិមោទនភាពជាតិនិងអត្តសញ្ញាណជាតិខ្មែរព្រោះកាន់តែក៏ខ្លួនយ៉ាងប្រើនបញ្ជាក់អំពីមេគៀននយោបាយមួយបើឱកាសបោះជំហានឆ្ពោះទៅទទួលជានិរន្តរជីវិតតៃហោងយ៉ាងទាន់សម័យដោយបង្កើតបានជាការបន្តនូវគ្រោះហានិភ័យយ៉ាងគួរធ្ងរដល់មនុស្សអនាគតសកលក្រោយកើតមកមិនបានហើយអាចឆ្លើយនៅសំនួនគេសួរថាអ្នកឯងជាជាតិសាសន៍អ្វីនគរទឹកដីឈ្មោះអ្វីហើយនៅត្រង់ណាដូចពួកចាមដូច្នោះដែរទៅហើយនោះនោះដូច្នេះតើខ្មែរជាម្ចាស់ទឹកម្ចាស់ដីត្រូវនៅសំងំមិនដល់ឲ្យខ្លួនខ្លាចជាជនជាតិភាគតិចរស់ក្នុងទឹកដីរបស់ខ្លួនដោយកម្ពុជាក្រមឬមួយយ៉ាងណាពូជអំបូរអំពីខ្សែលោហិតឈាមរបស់បុព្វបុរសខ្មែរសម័យមហានគរបាត់សតិសម្បជញ្ញៈទៅណាអស់ហើយដល់ពេលស្មើនឹងហើយម្លេះសំគួរចេះឆ្លងឆ្លងហើយមើលឲ្យឃើញថាអ្នកធំជាអ្នកមានឋានន្តរស័ក្តិធ្វើអ្វីអ្វីកុំនាំគ្នាទទួលគំត្រថាសត្វតែត្រូវទាំងអស់ដោយមានហ៊ានប្រកែកតបាអញ្ចឹងតទៅទៀតឡើយតើត្រង់ណាទៅដែលហៅថាប្រជាធិបតេយ្យយកអំណាចនេះជាធំនោះតើទុកឲ្យឱកាសដល់ពួកនេះដល់ពេលណាទៅ
បើបុគ្គលអស់នោះបានប្រព្រឹត្តអំពើខុសហើយតើនៅតែបណ្តោយឲ្យអ្នកធំជាងនោះរលាស់យករួចខ្លួនហើយសាច់ជំទាវផ្សះផ្សាយចោតបន្ទុកទៅរះដែលអត់ដឹងខ្យល់ជាអ្នកទទួលខុសដោយគ្មានសច្ចធម៌ព្រមអវិជ្ជាធម៌យុត្តិធម៌ចេះអាណិតអាសូរនិងប្រាប្រណីបន្តទៅទៀតឬយ៉ាងណាសូមកូនខ្មែរកុំរៀនសូត្រតាមបព្វធម៌ចាស់ស៊ីដែកអំពីពួកអាសត្រូវសួរពួយធ្វើអ្វីផោះតាមិនអាចគណនាបានដែលមេដឹកនាំទាំងនោះបានធ្វើឲ្យទឹកដីកម្ពុជាប្រេះបែកចេញខ្ចាយបាក់សោភានិងដាច់ខ្សែកំពែងព្រំដែនអន្តរជាតិដែលគេបានចាត់កម្ពុជាជាតំបន់យុទ្ធសាស្ត្រភូមិសាស្ត្រជាតំបន់ការពារនិងទប់ស្កាត់ទង្វើអនុត្រាភិបនិយមអំពីអាកម្ពុជាបីខ្សែកុំនេះតែម្នាក់ម្នាក់មិនចន់ស្គល់ពួកក្រុមគ្រួសារត្រកូលហ៊ុនសែនច្បាស់ទេឬអីបាទទៀតបណ្ដាលបណ្ដាលឲ្យពពួកអាមេខ្វែកហោមអាសានវាបន្តឱកាសបាក់បុកបាក់របងទ្វីបប្រទេសឲ្យអាយុទាំងនេះយកនឹមដែកមកបំពាក់សង្កត់ក្បាលខ្មែរជាបន្តដូចចំនួនអាណានិគមនិយមបារាំងម្ដងទៀតតែដល់ពេលណាទៅទើបខ្មែរងាកខ្លួនឬបំរាស់កម្រិតខ្លួនចេញពីវណ្ណៈខ្ញុំបំរើកញ្ចក់ក្រុមអាជើងរបស់អាពពួកកុម្មុយនីស្តផ្ដាច់ការនោះប្រវត្តិអពលៈជានេះទៅទៀតចរិតស្ដេចមិនចំជាស្ដេចនាមម៉ឺនមិនចំជានាមម៉ឺនមេយាទធ្វើតែសង្គ្រាមដណ្ដើមរាជបល្ល័ង្គគ្នាល្មមគួរជ្រាបអស់ហើយក្រោយពីច្បាំងគ្នាដណ្ដើមរាជបល្ល័ង្គហើយបុគ្គលដែលអង្គុយសោយរាជក្នុងរាជវាំងតើត្រូវធ្វើជាទីងមងចាំចាប់ដោយស្ដេចសីហមុនីកូនកាត់យួនរបស់យេមេពឹសសាសាកម្ពុជាចារកម្មយួនមកកឬដោយម្ដេចទៅកុំនាំគ្នាបដិសេធថាមិនដឹងហើយថាព្រោះខ្លួននឹងបានកើតទាន់ឲ្យសោះក៏ប៉ុន្តែក៏កុំនាំគ្នាជន់ពលិចប្រវត្តិសាស្ត្រខ្មែរដូចជាឆាលខនកែលឿនតាំងពីចំនួនម្ចាស់ស្ត្រីអង្គមីក្នុងរជ្ជកាលមិញមកក៏ដោយដែលឯកសារមានចែងយ៉ាងច្បាស់មិនដែលបានឃើញស្ដេចអស់នោះបញ្ចេញស្នាដៃប្រហោះបរិច្ចាគលះបង់ដើម្បីស្ថាបនាកសាងនូវអ្វីជាពុទ្ធរាជកិច្ចសម្រាប់ជាតិមាតុភូមិកំណើតទុកដល់កូនខ្មែរសម័យក្រោយជាប្រវត្តិសាស្ត្ររុងរឿងសម្បូរសបាយឡើយស្ដេចណាដូចស្ដេចណាភាកចើតែតារសាការពីនឹងមានទុកក្នុងប្រតិមិនបញ្ចេញសារភាពកំហុសដែលខ្លួនមានយ៉ាងធ្ងន់ធ្ងរដូចជាការរួមគណិតលោកជាតិដើម្បីជាធ្នូនឹងការស្រីគ្រាននឹងការអតនហាដោយស្មារតីលង់លក់ក្នុងអំពើអបាយមុខដូចជាអំពើខេតកម្មប្រឡាយពូជសាឯងមិនមានសេចក្តីក្លាហានហ៊ានលះបង់កិត្តិយសខ្លួនចេញប្រភាក់ទៅបំភ្លឺឬធានាអានចំពោះមុខយុត្តាធិការច្បាប់តុលាការដើម្បីវែងមុខរកយុត្តិធម៌ដើម្បីផលប្រយោជន៍សង្គមសម្រាប់ប្រជាជាតិខ្លួនក៏មិនមានសោះទេសូម្បីតែប៉ុនមួយចម្រៀកសរសៃសក់ឡើយ២ប្រកូលក្រុមក្បត់ជាតិអាយ៉ងហ៊ុនសែនពិតជាមានថ្លើមពៀមពេកមែនចែកដីឲ្យយួនចំកណ្ដាលបែកដងប្រទេសហើយហ៊ានធ្វើផែនការខ្ចីលុយអាចិនរាប់ពាន់លានដុល្លារមិនចេះខ្មាក់ហើយបើកចំពោះប្រថាដើម្បីយកមកអភិវឌ្ឍបន្តទៀតអាយ៉ាហ៊ុនសែនអាក្បត់ជាតិអាហ៊ានខ្ចីលុយគេដើម្បីយកមកអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធទៅលើដីដែលអាបានចែកឲ្យទៅអាមេចុះយន្តអស់តើមែនដែរទេហ៎អាតែអាខ្លាញ់ងាប់តែហងមិនហ៊ានទៅប្រជុំនៅកូរ៉េ
ដើម្បីទុកជាឯកសារប្រវត្តិសាស្ត្រសម្រាប់កូនខ្មែររួមឈាមទាំង3នគរយើងចង់ដាស់សតិជាទូទៅមិនចំពោះតែប្រជារាស្ត្រសាមញ្ញទេប៉ុន្តែសូមបីតែម៉ាស៊ីអស់លោកជាបញ្ញវន្តសូមញាក់ខ្លួនឡើងលោកខ្មែរបញ្ញវន្តហើយតែនៅសម្រាប់លោកស្កប់ស្កល់ឬសម្រាប់ត្រូវមុនស្រែយួនដល់ពេលណាទៅទៀតយើងចង់និយាយបញ្ញាស្មារតីបញ្ញវន្តខ្លះដែលយើងបានស្ដាប់សារបង្ហោះរបស់ពួកនេះមានបញ្ញវន្តមួយចំនួនក្លាយជាទីប្រឹក្សារបស់អាយ៉ងហ៊ុនសែនហើយលុតជង្គង់ជួបផ្ដាល់យោបល់ក្បាច់ជាតិតែទាំងអស់ទៅហើយនៅសេះសល់ក្នុងអង្គការសង្គមស៊ីវិលខ្លះហាក់បីដូចជាកំពុងតែប្រើសម្ដីមកប្រឆាំងនឹងគោលការណ៍បដិវត្តន៍របស់ឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររាល់ជាតិដែលកំពុងមកមានញឹកនឹងធ្វើការដើម្បីរំដោះជាតិសូមគំយកតរាប់តាមពួកបញ្ញវន្តខ្ទើយត្រកូលសើមខ្លះដែលនិយាយថាកោះត្រល់បានបាត់បង់តាំងពីឆ្នាំ1939មកម្ល៉េះសារទាំងនេះជាសារប្រឆាំងនឹងឯកសារ10000ទំព័រដែលគណៈអន្តរមេធាវីអន្តរជាតិទាំង8ទើបប្រកល់ជូនមកឯកឧត្តមដាមឆារ៉ៃពាក់ព័ន្ធរឿងកម្ពុជាក្រោមថ្ងៃ4មិថុនា1949ជាផុសតាំងស្រាប់បើបញ្ញវន្តចូលរួមទ្រពងអាស័យទៅហើយនោះកុំមកចេញមកខុសសារប្រឆាំងតើវាបានការអ្វីដែរទៅនៅមានទៀតគឺនៅសារបញ្ញវន្តសមីមសមានខ្លះដែលមានស្លាកសញ្ញារបស់ពុកមកដើម្បីកាន់ទុកខ្សែសែនោះផងដែរមានយាតអកតេលំមានហើយនៅតែនិយាយការពារនិងមោទនភាពលើស្ដេចសែនោះជារៀងរហូតដែលសារនោះហាក់បីដូចជាសារប្រឆាំងនិងគោលការណ៍បដិវត្តន៍របស់យើងដែរបញ្ហារលាយបាត់ទឹកដីនិងមានអាស្រកិយយឺយួនចូលមកនៅពេញសុខមូលហេតុនោះពីស្ដេចសែនោះដែលយើងបានជីកកកាយប្រភពបញ្ហាបានឃើញអស់ហើយបើសិនបញ្ញវន្តទាំងនោះនៅគ្រប់គ្រងស្ដេចអនុវាជាសិទ្ធិរបស់អស់លោកតែយើងសូមផ្ដាំពាក្យឲ្យបានដល់ផងសូមកុំប្រមាថឬចោទលោកសេនាប្រមុខលន់នល់ថាជាជនក្បត់ជាតិតាមអារម្មណ៍ក្នុងសម្ដីគំនុំសងសឹករបស់ស្ដេចសែននោះឲ្យសោះនិយាយរបៀបនេះបើនៅសម័យមេគុកបឹងត្របែកវាចោទថាជាពួកប្រតិកិរិយាប្រឆាំងនឹងកងប្រវត្តិសាស្ត្របដិវត្តន៍របស់វាហើយវាពិតជាយកតបៃចោលមានទុកនៅសល់បានមួយក្បាលនោះទេរជ្ជកាលតាំងពីឆ្នាំ1955ស្ថិតក្នុងអំណាចសក្តិភូមិចរិតអួតកេងកាងរឹកពៀលនិងអកប្បកិរិយាល្ងងពៀលពៀលីអាវ៉ាសៃស៊ីចូតាមការបញ្ចាំបញ្ចើអំពីពួកម៉ៅសេតុងនិងជួយអេឡាយស្ដេចក្បាញ់អាយនេះនៅរសារចរិតបង្កប់ភាពល្មោបលោភលន់គ្រួសារនិយមដែលប្រវត្តិសាស្ត្របានស្ដែងបន្ទោសនិងសម្ដែងភាពពិតថាមនុស្សជាស្ដេចខ្លាំងខ្លាយមិនមានជាប់រហិតឈាមជ័រជាអង្គព្រះមហាក្សត្រតាំងតែពីរជ្ជកាលប្រមាទក្រសបអែមយ៉ាងពិតប្រាកដមិនអាចប្រកែកបានគឺសម្ដេចនរោត្តមសីហនុនេះហើយគោលការណ៍ដឹកនាំជាព្រះប្រមុខរដ្ឋខ្មែរបានបន្តវេនភាពអាសូរចម្រុងចម្រាស់បង្កតែសោកនាដកម្មយ៉ាងជូរចត់តែទាំងអស់ដោយដែលបានឃើញនឹងភ្នែកបន្តមកដល់អំណាចនៃរដ្ឋាភិបាលដេលឆានសប្តាហ៍ជាខៀវកញ្ចក់ក្រុមអាជើងក្រុមច500កុម្មុយនីសអាតកេយួនយេកុងអាយ៉ងបតជាតិគឺ
អនុរដ្ឋរដ្ឋមន្ត្រីអាយ៉ងហ៊ុនសែននេះតែម្ដងយើងអាចចង់ឲ្យលោកបញ្ញវន្តឯងទាំងគ្រប់គ្រងស្ដេចសែននោះទាំងគ្រប់គ្រងអាយ៉ងហ៊ុនសែនគឺសុទ្ធតែចូលក្នុងប្រភេទមនុស្សដែលយើងចោទថាក្បត់ជាខ្មែរហើយបុគ្គលិកលក្ខណៈរបស់ស្ដេចសែននោះនិងអាដេលឆាក្បត់ជាតិអាយ៉ងហ៊ុនសែននិងបារបានេះពិតជាស្ដេចចៅពីលសង្គមអាដេលថៃជាកូនអាកតបយួននិងជាចៅរបស់អាចរចិនដីគូអីឡូវនេះអាយ៉ងហ៊ុនសែនជាកូនធរស្ដេចសែននោះដើរតាមរិទ្ធិអំរេសស្ដេចសែននោះវាបាននឹងកំពុងធ្វើតាមបញ្ជាពួកកុម្មុយនីសដោយតបបិទបញ្ចប់សិទ្ធិសេរីភាពបិទឯករាជ្យភាពនិងរំលាយអធិបតេយ្យភាពបូរណភាពដែនដីហើយយកទឹកដីដាក់លើជើងពានព្រមប្រគល់វាសនាកម្ពុជាទាំងមូលតើឲ្យអាបីសាយួនហាណូយដែលជាស្ដង់សួរពុយខ្មែរនឹងយកឈ្មោះកូនខ្មែរឲ្យទៅវ៉ាន់កជាមួយបំលរកសិទ្ធិពលលានជាមួយអាមេចរចិនដៃគោកបានជាសាពើក្នុងឆ្នាំ2019នេះហើយព្រោះបំលពីមុនជា10000លានបានខ្លាចជាកូនបំលធួនកមិនទាន់រំលោះបានផងរដ្ឋាភិបាលអាយ៉ងហ៊ុនសែនអាក្រុមគជាគេនៅមានផែនការតតែខ្ចីបន្តិចចិត្តទៅ2000លានដុល្លារថែមទៀតនេះយោងភាពចាស់ស្ដាយនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2019នេះរដ្ឋសភាជាតិនៃប្រជាជនអាចកម្ពុជាដឹកនាំដោយប្រធានសភាគីម៉ូបានបើកសម្ដែងប្រជុំពេញអង្គមួយហើយបានអនុម័តសេចក្តីពៀងច្បាប់ថាវិការជាតិឆ្នាំ2020ដោយជួងខ្ចីលុយបរទេសជិត2000លានដុល្លារថែមទៀតហេរ៉ាញ៉ាវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2020នៅក្នុងសេចក្តីពៀងច្បាប់ថាវិការជាតិដែលត្រូវចំណាយសរុបក្នុងឆ្នាំ2020មានចំនួនជាង8000លានដុល្លារក្នុងនោះតែរដ្ឋសភាអាយ៉ងកញ្ចែតដាច់ឆ្លៃអាយួនក៏បានអនុម័តយល់ព្រមឲ្យរាជរដ្ឋាភិបាលដេរឆានខ្ចីថាវិការពីបរទេសចំនួន1900លានដុល្លារបន្ថែមទៀតសម្រាប់ចំណាយថាវិការជាតិកាលឆ្នាំ2013មានជាង6000លានដុល្លារហើយក្នុងឆ្នាំ2019មាន6.7000លានដុល្លារទៀតរឿងប្រាក់កម្ចីនេះក៏មានពាក់ព័ន្ធនឹងរឿងប្រជុំអាស៊ាននៅប្រទេសកូរ៉េថ្មីថ្មីនេះផងដែរទន្ទឹមពេលដែលអាយ៉ងហ៊ុនសែនមិនបានទៅចូលរួមប្រជុំនៅប្រទេសកូរ៉េនោះទី1អាសែនអាកញ្ចេះយុនមិនមែនមកពីមូលហេតុម៉ែក្មេងវាឈឺដេកពេលកាលម៉ែតមានជំងឺធ្ងន់ចិត្តងប់នោះទេប៉ុន្តែអាយ៉ងហ៊ុនសែនក្បត់ជាតិខ្លាចឯកឧត្តមបណ្ឌិតដើមឆារីសម្លាប់វាដោយដ្រូនឲ្យងាប់តៃហោងកណ្ដាលសមុទ្រឯកឧត្តមលោកបានប្រកាសប្រាប់ទៅអាយ៉ងហ៊ុនសែនហើយអាយ៉ងហ៊ុនសែនជៀសនឹងងាប់តៃហោងមិនរួចទេលោកបានដៅ4ចំណុចធំធំទៅដ្រូនសម្លាប់វានៅលើកប៉ាល់ហោះងាប់ដោយលោកបញ្ជាឲ្យពួកយួនសម្លាប់ក្នុងផ្ទះបាយឬដាក់ឆ្នាំក្នុងហូបអាហារងាប់តៃហោងក្នុងមន្ទីរពេទ្យណាមួយនិងទី4ងាប់តៃហោងទាំងសោះនៅកំពង់ជីឡានដោយអាវុធវេកឬងាប់បាត់មាត់ឆឹងក្នុងពេលអង្គុយប្រជុំគណៈរដ្ឋមន្ត្រីឬកិច្ចប្រជុំមហាសន្និបាតនៅទីណាមួយនោះទី2អាសានមិនបានទៅប្រជុំនោះវាផ្ទេរឱកាសឲ្យគណៈប្រតិភូជាតំណាងជួរមុខកម្ពុជាឆ្លៀតឱកាសឲ្យម៉ាស៊ីប្រាសខុន
ធ្វើការតំណាក់តំណងខ្ចីលុយនៅប្រទេសកូរ៉េដោយអ្វីដែលក្រសួងព័ត៌មានកម្ពុជាចុះផ្សាយថាកូរ៉េខាងត្បូងបង្កើនកម្ចីសម្បទានពី350ទៅ700លានដុល្លារមកដល់កម្ពុជាដោយគិតចាប់ពីឆ្នាំ2019ដល់ឆ្នាំ2023សម្រាប់អភិវឌ្ឍលើវិស័យហេដ្ឋារចនាសម្ព័ន្ធនេះជាដើមក្នុងចំណោមជាមួយនាសៃកាងយ៉ាងវ៉ារដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងកាលពីខែទី25ខែវិច្ឆិកាឆ្នាំ2019អាម៉ាសៀប្រាសខុនរដ្ឋមន្ត្រីការបរទេសកម្ពុជាក៏បានថ្លែងអំណរគុណចំពោះគម្រោងនៃការផ្តល់កម្ចីនេះយ៉ាងត្រេកអរខ្លាំងណាស់យើងមិនខាត់ខាំងរឿងដំណើរពពួកក្រុមរដ្ឋាភិបាលចោលដេលឆានមិនឲ្យខ្ចីលុយបរទេសជាបន្តទៅទៀតទេប៉ុន្តែយើងនិយាយជំរាបជូនកូនខ្មែរដើម្បីជ្រាបនឹងយល់ឲ្យស៊ីជម្រៅនៃគំនិតលោភលន់ពាក់ព័ន្ធតែជាមួយលុយកម្ចីដើម្បីអាយ៉ងហ៊ុនសែនកាត់កេងប្រវ័ញ្ចបានចំណេញហើយដាក់ចូលធនាគាររកសឹកកតទៅហើយលុយដែលកាត់ឡើងតាមរយៈប្រាក់កម្ចីដល់សង្កត់សន្ធប់នេះអាយ៉ងហ៊ុនសែនកូនជឹងអាចិនតាហ៊ូមិនបានយកទៅធ្វើអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជាតិឲ្យមានស្ថិរភាពប្រសិទ្ធភាពខ្វះសេះអ្វីតែទាំងអស់ឡើយជាសរុបរួមសត្វតែជាទង្វើក្បត់ជាតិរបស់ក្រុមរដ្ឋាភិបាលដេឆានអាយ៉ងដែលកាន់តែប្រហើនបញ្ចេញចង្គំពឹសយួនចិនកុំរិះបង្ហាញអត្តសញ្ញាណចរិតរឹតពីជាខ្ញុំបំរើកញ្ចែបាតជើងបរទេសយ៉ាងចំហនិងជាផ្ទាំងរូបភាពតាក់ភួរធ្វើជាប៉ាយប៉ាណូប៉ូស្ទ័របង្ហាញនៅអំពើធ្វើឃាតខ្មែរយ៉ាងសាហាវមិនខ្លាចរអាច្បាស់ក្នុងបំណងតែមួយគត់គឺដើម្បីលើកទឹកដីឲ្យទៅអាយូនអាចិនចៅច្បាស់បន្ថែមទៀតយ៉ាងណាមិញដោយអ្វីដែលយើងបានអភិប្រាយមកនេះដែលស្ថាប័នព្រឹទ្ធសភារបស់អនុរដ្ឋរដ្ឋមន្ត្រីអាយ៉ងហ៊ុនសែនបានអនុម័តសម្រេចការពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019នេះនោះយើងសូមឆ្លើយតបបដិសេធមិនអាចទទួលយកបានជាដាច់ខាតនិងសូមប្រកាសផ្សាយការដើម្បីធ្វើជាសារប្រវត្តិសាស្ត្រជាតិជូនដំណឹងដល់ប្រជាខ្មែរគ្រប់ទិសទីនិងដើម្បីពិភពលោកជួនជ្រាបដូចតទៅ1យ៉ាងដាច់អហង្ការយើងមិនអាចទទួលយកបានទេនឹងសូមបដិសេធជាថ្មីមួយទៀតមិនអាចទទួលស្គាល់លើសន្ធិសញ្ញាបំពេញបន្ថែមព្រំដែនរដ្ឋរបស់ប្រទេសសភាដឹកនាំដោយរុស្ស៊ីសាយឈុំអាយ៉ងយួនដែលបានអនុម័តយល់ព្រមនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019ដើម្បីបង្កប់កិច្ចនៃសន្ធិសញ្ញាបំពេញបន្ថែមលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋខុសច្បាប់នៅឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ដែលស្ថាប័នអង្គនីតិបញ្ញត្តិរដ្ឋសភាបានអនុម័តរួចហើយនេះជាដាច់ខាតយោការអនុម័តរបស់រដ្ឋសភាកាលពីថ្ងៃទី4ខែតុលាឆ្នាំ2019នេះសម្ដែងប្រជុំលើកទី3នីតិកាលទី6កន្លងទៅបានសម្រេចលើសេចក្តីព្រៀងច្បាប់សមាជិកភាពអង្គប្រជុំរដ្ឋសភានៃព្រះរាជអាចខ្ញុំគិតចេះយោបានលើកដៃយកព្រមចំនួន110សំឡេងលើវត្តមានសមាជិករដ្ឋសភាចំនួន110រូបស្ដីអំពីការទទួលស្គាល់នូវការបោះបង្គោលខណ្ឌសីមាព្រំដែនដីគោកសម្រេចបាន 89% កាលពីថ្ងៃទី5ខែតុលាឆ្នាំ2019កន្លងមកការសម្រេចដែលចេញដោយទ្វេភាគីរវាងរបបក្រុងភ្នំពេញនិងអាមេរចយួនមិនខុសគ្នានឹងការកាត់ដី4ខែនៅភូមិភាគបូព៌ាដើម្បីធ្វើអភិវឌ្ឍតំបន់ត្រីកោណមាសតាំងពីឆ្នាំ1999
និងមានជាបន្តឈានដល់តំបន់ឆ្នេរសមុទ្រកន្លងមកវាជាប្រព្រឹត្តកម្មល្មើសនឹងច្បាប់ជាតិនិងអន្តរជាតិតែដដែលជាដដែលចំនួនជិត30ឆ្នាំមកហើយដែលយើងសង្កេតឃើញថាសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋតាំងពីឆ្នាំ1982 1983 1985 1989និង2005គ្រប់តែកិច្ចព្រមព្រៀងទាំងអស់នោះសុទ្ធតែបំពានល្មើសខុសនឹងច្បាប់តែទាំងអស់សន្ធិសញ្ញាព្រំដែនបំពេញបន្ថែមឆ្នាំ2005គឺយកតាមសន្ធិសញ្ញាខុសច្បាប់ឆ្នាំ1985នេះសន្ធិសញ្ញាព្រំដែនឆ្នាំ1985ត្រូវបានទុកជាមុខភាពរួចហើយដោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1891ត្រង់មាត្រា1ចំណុច2ខតាក់ទងនឹងបរិភពតែដីនឹងផ្ទុយពីមាត្រា55នៃរដ្ឋធម្មនុញ្ញកម្ពុជាក្រពោះក្បត់ជាតិមិនចោតចរិតក្បត់ជាតិមិនចោតក្បួនធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញជាតិតាមអារម្មណ៍កាត់ក្បាលតម្រូវមួកទៀតស្លាច់ទៀតក្រុមអាយ៉ងនិងក្រុមទប់ជើងក្រែអោយអាយ៉ងជាផតាឯកសារជាលាលាអសរបាននៅរសាទុកយ៉ាងច្បាស់ទៅវិញនោះមានពីឆ្នាំ1979សន្ធិសញ្ញាសន្តិភាពមេត្តាភាពនិងសហប្រតិបត្តិការចុះហត្ថលេខាដោយផាំវ៉ាន់ដុងនិងហេសំរិនថ្ងៃទី18ខែកុម្ភៈឆ្នាំ1979ពីឆ្នាំ1982សន្ធិសញ្ញាកម្រិតព្រំដែនសមុទ្រដែនដីនិងទឹកប្រវត្តិសាស្ត្រចុះហត្ថលេខាដោយវៀងកូថាច់និងហ៊ុនសែនថ្ងៃទី7ខែកក្កដាឆ្នាំ1982ពីឆ្នាំ1983សន្ធិសញ្ញាលើលក្ខណិកៈព្រំដែននិងសេចក្តីព្រមព្រៀងលើគោលការណ៍ដើម្បីដំណោះស្រាយព្រំដែនចុះហត្ថលេខាដោយវៀងកូថាច់និងអាយ៉ងហ៊ុនសែនថ្ងៃទី20ខែកក្កដាឆ្នាំ1983ពីឆ្នាំ1985សន្ធិសញ្ញាលើការកម្រិតព្រំដែនគោកចុះហត្ថលេខាដោយវៀតកូថាច់និងហ៊ុនសែនថ្ងៃទី27ខែធ្នូឆ្នាំ1985នឹងការបោះគោលសីមាលើព្រំដែនខ្មែរយុលយាណាមប្រវែង200គីឡូម៉ែត្រពីឆ្នាំ1986ដល់ឆ្នាំ1988ដោយសារការទទួលស្គាល់សន្ធិសញ្ញាឆ្នាំ1979 1982 1983និង1985នេះហើយដែលធ្វើឲ្យកម្ពុជាបាត់បង់កម្មសិទ្ធិនៅលើកោះត្រល់និងកោះកញ្ចក់សេះបាត់បង់ដែនសមុទ្រចំនួន30000គីឡូម៉ែត្រការ៉ានិងសុកចិត្តចែកដែនសមុទ្រខ្មែរចំនួន10000គីឡូម៉ែត្រការ៉ានៅខាងមុខទីក្រុងកែបជាមួយយួននិងបាត់បង់ផ្ទៃសមុទ្រចំនួន30000គីឡូម៉ែត្រការ៉ាថែមទៀតនៅទៅខាងប្រទេសថៃខ្មែរបាត់បង់អស់2/3នៃផ្ទៃសមុទ្ររបស់ខ្លួនដែលមានទាំងអស់97000ស្មាត់សំទោស95000គីឡូម៉ែត្រក្រឡានៅខាងព្រំដែនដីគោកវិញប្រទេសកម្ពុជាត្រូវបានបាត់បង់ដោយសារយន្តរំកិលព្រំដែនយោងទៅលើរបាយការណ៍របស់កែកម្ចាឆ្នាំ1999ផ្ញើទៅអាយ៉ងហ៊ុនសែនតំបន់អភិវឌ្ឍន៍ត្រីកោណយោធាយុទ្ធសន្ធិសញ្ញាទាំងអស់នេះត្រូវបានទទួលស្គាល់សារជាថ្មីដោយគណៈកម្មការចម្រុះខ្មែរយួនយេណាមដែលបានចុះហត្ថលេខានាថ្ងៃ27ខែមីនាឆ្នាំ1999
នៅទីក្រុងហូជីមិញនិងយល់ព្រមដោយគណៈរដ្ឋមន្ត្រីអាយ៉ងហ៊ុនសែនក្នុងសម្ងាត់ប្រជុំ២អង្គនាថ្ងៃ22ធ្នូឆ្នាំ2000និងរាប់បញ្ចូលទាំងសិទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005លក្ខនិងលក្ខអាស្រ័យដោយបានថ្លែងបញ្ជាក់ជូនខាងលើរាល់អង្គើអកកម្មពាក់ព័ន្ធនឹងរឿងព្រំដែនទាំងអស់ប៉ុន្តែក្រុមប្រសាខ្មែរជួយខ្មែររបស់ជាតិបានប្រកាសគ្រប់ពេលតែទាំងអស់ថាយើងមិនអាចទទួលយកបានជាដាច់ខាតព្រោះនេះជាសញ្ញាមួយសបញ្ជាក់ចែកច្បាស់ថាវាជាទង្វើចូលរួមយ៉ាងសកម្មជាមួយទង្វើអកកម្មសង្គ្រាមជ្រៀតជ្រែកទាំងនេះជាអង្គើក្បត់ជាតិនាំឲ្យបាត់បង់ទឹកដីជាបន្តបាត់តិចម្ដងបាត់តិចម្ដងរហូតបាត់ពីផែនទីសកលលោកជាអង្គើក្បត់មួយទៀតចាត់ជាទង្វើអកកម្មសង្គ្រាមប្រឆាំងច្បាប់ប្រជាជាតិពិភពលោកគឺក្បត់សន្ធិសញ្ញានៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23តុល្លារ1991ដែលមានចែងពាក់ព័ន្ធនឹងមេត្រាមួយចំនួនដែលនិយាយថាគ្រប់សន្ធិសញ្ញាឬកិច្ចព្រមព្រៀងណាមួយដែលខុសច្បាប់នឹងការអនុវត្តផ្ទុយពីច្បាប់រដ្ឋធម្មនុញ្ញជាតិកម្ពុជាត្រូវតែលុបចោលទុកជាមុខវិជ្ជាតែទាំងអស់ទី2សេចក្តីអនុម័តរបស់ព្រឹទ្ធសភាកាលពីថ្ងៃទី18វិច្ឆិកាឆ្នាំ2019បានសម្រេចទទួលស្គាល់លើកិច្ចការអនុម័តថ្ងៃទី4តុលា2019របស់រដ្ឋសភាជាផ្លូវការហើយប៉ុន្តែការអនុម័តជាចំហនេះវាជាការបើកផ្លូវប្រើយុទ្ធវិធីចាស់ស៊ីដែកតាំងពីអតីតភាពបានញ៉ាំងជាបន្តឲ្យមានវត្តមានជនជាតិអាត្រកៃយយួនបង្កប់ខ្លួនមានចិត្តស្រោចស្រង់រស់នៅលើទឹកដីខ្មែរជារៀងរហូតកត្តាទី2សង្គ្រាមលោកលើកទី2ត្រូវបានបញ្ចប់មកទង្វើអក្រកម្មដោយបញ្ចប់កិច្ចសម្រេចអំពីការបំពេញទួនាទីខុសច្បាប់របស់រដ្ឋសភាឆ្លងជាកិច្ចបង្ហើយចំពោះព្រឹទ្ធសភាថ្ងៃទី18វិច្ឆិកានេះសរបញ្ជាក់អំពីមហិច្ឆតាប្រកលសុពលភាពនិរន្តរភាពអធិបតេយ្យភាពបូរណភាពទាំងនេះទៅឲ្យអាកម្ពុជាបីសាយយុទ្ធឋានុចារស្រងយ៉ាងពិតប្រាកដមិនអាចប្រកែកបានឡើយយើងសូមរំលឹកអតីតភាពខ្លះៗថាបើទោះបីជាសមោលទៅបង្កប់របស់អបិសាយួនដែលកូនខ្មែរខ្លះជាម្ចាស់ប្រទេសមើលមិនឃើញដោយពួកវាខ្លះបានស្លាប់បាត់បង់ជីវិតក៏ដោយប៉ុន្តែយ៉ាងហោចណាស់សេចក្តីព្យាយាមនិងយុទ្ធសាស្ត្របណ្ដៃទីតាំងដាក់មិនចូលជាប់មកចំនួនដោយសង្កត់ព្រោះភាពអសមភាពនៃមន្ត្រីជំនាញគ្រប់គ្រងខ្មែរមិនបានចាប់អារម្មណ៍ព្រោះខួរក្បាលនៅខ្សោយជាងខួរបង្កងមិនបានដឹងថាវាមិនបានរលត់ឬអសកម្មភាពនោះឡើយយើងសូមបញ្ជាក់ថាកងទ័ពយួនជាកងបានពង្រឹងមូលដ្ឋានយោធាធំធំរបស់ខ្លួនដែលមានសັບចំនួន5តំបន់នៅក្នុងប្រទេសកម្ពុជាដូចជាសេដប់នៅក្នុងខេត្តស្ទឹងត្រែងរតនគិរីនិងមណ្ឌលគិរីសេ20នៅក្នុងខេត្តក្រចេះកំពង់ធំនិងកំពង់ចាមសេ30នៅទីក្រុងភ្នំពេញខេត្តស្វាយរៀងតាកែវនិងខេត្តកំពតសេ40នៅខេត្តឧត្តរមានជ័យខេត្តព្រះវិហារនិងសៀមរាបហើយចំណែកមូលដ្ឋានភុកឡងសងនៅក្នុងខេត្តបាត់ដំបងពោធិសាត់កំពង់ឆ្នាំងកំពង់ស្ពឺកោះកុងនិងខេត្តកំពង់សោមទាំងនេះគឺជាទីបញ្ជាការដ្ឋានយោធាធំធំរបស់កងទ័ពវៀតកុងដែលបានបង្កើតឡើងតាំងតែពីឆ្នាំ1954មកម្ល៉េះដូច្នេះការអនុម័តជាចំហនេះពិតជាមកជួបបានបំបត្តិចំនួនកងខ្មែរ
ដែលมันមានខួរក្បាលគ្រប់គ្រងអាសែនទៅលេងហ្គេមដូចជាយុទ្ធសាស្ត្របណ្ដេញកូនខ្មែរឲ្យធ្វើចំណាក់ស្រុកចំនួនប្រមាណលាននេះវាក៏បញ្ចូលពួកអាយុចំនួនប្រមាណលាននោះមកវិញធ្វើឲ្យអាយ៉ងហ៊ុនសែនដេរឆាជាប្រធានឯកបកចំណេញទាំងបានខួរក្បាលគ្រប់គ្រងនយោបាយឲ្យក្រុមគ្រួសារត្រកូលលោកជាតិធ្វើអ្វីតាមតែអំពើចិត្តចំណេញគេពីទាំងសម្លេងឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាថែមទៀតទោះបីបោះឆ្នោតបែបប្រជាធិបតេយ្យបែបឯកតានាមក៏ដោយក្រុមអាយ៉ងហ៊ុនសែននេះអាចរហូតទល់មកអស់អាយុរៀងរៀងខ្លួនជាងនេះទៅទៀតសេចក្តីសម្រាប់នេះជាវិធីលាក់កំបាំងសម្រាប់បើកផ្លូវព្រើយុទ្ធវិធីចាស់ស៊ីដែរដូចជាការបង្កើនប្រជាជាតិអាយុនឲ្យខ្លាយជាខ្មែរបន្តរស់នៅក្នុងទឹកដីខ្មែរជារៀងរហូតទទួលបានស្នាក់នៅជាអចិន្ត្រៃយ៍ជាហោយូរយូរទៅអន្តរជាតិមើលមកមិនបានឃើញជនជាតិអាយុនឃើញថាចត់តែខ្មែរក្រសួងមហាផ្ទៃក៏ធ្វើជំរឿនស្ថិតិពលរដ្ឋខ្មែរនឹងប្រកាសចេញជាសាធារណៈបញ្ជាក់ជាទូទៅថាខ្មែរមានចំនួន15លាននាក់បានផ្ដល់ជំនឿជាទុកចិត្តគ្រប់មជ្ឈដ្ឋានថាសត្វតែជាខ្មែរពិតប្រាកដមែនហើយក៏អាចបត់ជាតិនឹងបន្តជិះសែនលែងដៃអស់មួយចំហឹងតែម្ដងទ្រឹស្ដីនឹងការអនុវត្តមនោគមវិជ្ជាចាស់ស៊ីដែកដើម្បីព្យាយាមយកកម្ពុជាដាក់ចូលក្នុងសហព័ន្ធឥណ្ឌូចិនវាមិនមែនជារឿងថ្មីនោះឡើយប្រសិនបើពួកយើងឈាមលោហិតយើងជាជាតិសាសន៍ខ្មែរពិតប្រាកដមិនអាចបំភ្លេចនៅប្រវត្តិសោកនាដកម្មទាំងអស់ជាដាច់ខាតទោះបីពួកលោកក្បាលអយួនធ្វើឡើងដោយចំពោះមុខឬដោយប្រយោលក៏ដោយក៏យើងដឹងច្បាស់ដោយស្វ័យប្រវត្តិថាវាជាលទ្ធផលចេញពីស្នាដៃអំពីបពួកអាកតុបយួនជាកងតែទាំងអស់ខ្មែរគួររំលឹកប្រវត្តិសាស្ត្រជួចត់ដោយខ្លួនឯងជាប្រចាំដើម្បីភ្ញួរសេចក្តីឈឺចាប់ចេញមកទើបលើកចេញការងើបបំរះតស៊ូជាមួយកូនខ្មែរអ្នកស្នេហាសង្គមជានិយមដែលលោកបានងើបហើយហើយលោកបានបញ្ចេញនៅសារបណ្ដាំជាមាតុភូមិជាញឹកញាប់ដើម្បីដាស់សតិកូនខ្មែរផងទាំងបើកឱកាសជូនកូនខ្មែរផងដើម្បីអាចឈានចូលទៅទទួលយកផលប្រយោជន៍សម្រាប់បុគ្គលខ្លួនឯងទៅថ្ងៃអនាគតតើកូនខ្មែរចង់ចាំប្រវត្តិឈឺចាប់ទាំងនោះដែរឬទេប្រវត្តិសម័យក្រុងអយុធ្យាអស់ទឹកដី14ខេត្តប្រវត្តិពេញនគរបានអស់ទឹកដី21ខេត្តនិង2កោះបច្ចុប្បន្នសម័យអាយ៉ងហ៊ុនសែនស៊ីជូមិនខុសពីប្របាទជ័យជេដ្ឋាទី2ឡើយកម្ពុជាបានខ្លាំងដូចនគរចាមចម្ប៉ាទៅហើយប្រវត្តិនៅសម័យព្រះជីកវិញទេប្រវត្តិហេតុកម្មក្បាលដើមតោប្រវត្តិប្រមាត់ប្រម៉ង់របស់អាយុធ្យាមិញយាកងប្រវត្តិចារកិច្ចបង្កប់ខ្លួនស៊ីរុងផ្ទៃក្នុងដើម្បីប្រឡាយពុះសាក្នុងចំនួនប៉ុលពតជាខ្មែរក្រហមនិយមចិនប្រវត្តិឈ្លានពានមានរូបភាពជារបស់ថ្ងៃ7មករា1979ប្រវត្តិអន្តរប្រវេសខុសច្បាប់របស់ក្រុមហ៊ុនសែននូវពាណិជ្ជកម្មជាខ្មែរក្រហមនិយមយួនហាណូយប្រវត្តិកាប់បំផ្លាញព្រៃឈើប្រវត្តិលួចប្លន់រ៉ែធម្មជាតិប្រវត្តិភូមិបណ្ដាទឹកជាប្រវត្តិថ្មីកាត់ដីខេត្តកំពង់ធំកំពង់ឆ្នាំង40ហិកតានិងប្រវត្តិអង្គការកម្មចិនផ្សេងទៀតរាប់មិនអស់សុទ្ធតែប្រវត្តិសោកសៅតូចចិត្តចិត្តទ្រូងស្ទើរស្ទះដល់ខាងស្លាប់ម្ដងម្ដងទៅហើយប៉ុន្តែប្រវត្តិដែលចុកចាំងអូនណែននិយាយមិនចេញពេញកំពង់កគឺមានខ្មែរមួយចំនួននឹងមានក្រុមការងារជាសហក្រីជាអ្នកស្នេហាសង្គមជាតិនិយម
ដែលបានលាក់ខ្លួនពួនសម្រួលឆ្នៃជាមួយយុទ្ធសាស្ត្រពិភពលោកលោកបានចេញមុខតតាំងស្លាប់នោះជាមួយតកូនអាយ៉ងហ៊ុនសែននូបនីកម្មប្រើយុទ្ធសាស្ត្រកំពូលអន្តរជាតិដើម្បីដោះពឹសអាមេចរហានយុងយួននិងអាមេចរចិនអៃកូប្រមូលអស់ទាំងសមត្ថភាពលទ្ធភាពមានអង្គការចាត់តាំងជាថ្នាក់បង្អែកជាឧត្តមកូនប្រសាគណៈកម្មាធិការក្រុម300នៃរដ្ឋាភិបាលមហាអំណាចក្រមពីភពលោកប្រកាសចេញមុខតស៊ូរំដោះទឹកដីយកមកប្រគល់ជូនគុកខ្មែរវិញប៉ុណ្ណឹងហើយនៅមានគុកខ្មែរមួយចំនួនអត់ញាក់និងត្រូវឡើងដើម្បីចូលរួមរំដោះទឹកជាមួយលោកហើយក៏គឹកក៏កេងសោះឡើយ3កូនខ្មែរពិតជាមានបុព្វដេសរៃសម្បត្តិណាស់ព្រោះខ្លួនជាខ្មែររស់នៅលើទឹកដីខ្លួនឯងក្រុមអាយ៉ងហ៊ុនសែនប្លន់ដណ្ដើមយកដីឃ្លីអស់ប៉ុន្តែនៅមានសំណាងអាពួកតយួនចូលទៅខុសច្បាប់ហើយរដ្ឋាភិបាលឯកបកអាយ៉ងហ៊ុនសែនចែកដីឲ្យនៅហ្វ្រីហ្វ្រីថែមទៀតផងយោងសេចក្តីប្រកាសរបស់អាយ៉ងយួនមសៀហ៊ុនសែនរដ្ឋមន្ត្រីនៃរដ្ឋាភិបាលដេឆាថានឹងរៀបចំផ្ទៃដីគោកចំនួន40ហិកតាប្រគល់ទៅឲ្យអាមេចរថ្មលកន្ទប់យួន4000គ្រួសារដើម្បីបង្កើតជាភូមិស្វ័យមួយនៅក្នុងភូមិដំបូកោះឃុំស្វាយជ្រុំស្រុករលៀបអៀខេត្តកំពង់ឆ្នាំងអញ្ញាធរខេត្តកំពង់ឆ្នាំងសម្រាប់ផ្ដល់តំបន់ថ្មីមានទំហំដីប្រមាណ40ហិកតាសម្រាប់បំលាស់ទីជនជាតិវៀតណាមជាង4000គ្រួសារចេញពីការរស់នៅលើផ្ទៃបណ្ដាទឹកនៅទន្លេសាបតំបន់ថ្មីនោះស្ថិតនៅភូមិដំបូកកកឃុំស្វាយជ្រុំស្រុករលៀបអៀខេត្តកំពង់ឆ្នាំងនេះបើតាមអាយ៉ងចូលថ្មីនេះបើតាមអាយ៉ងចូលរួមក្បត់ជាតិសុនសវណ្ណរិទ្ធអភិបាលរងខេត្តកំពង់ឆ្នាំងបានប្រាប់កាសែតក្នុងស្រុកថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2019ការបំលាស់ទីជនជាតិយូនីធ្វើឲ្យមានមតិរិះគន់យ៉ាងខ្លាំងនៅលើបណ្ដាញសង្គមថាអាញាធរខ្មែរកាត់ដីខ្មែរឲ្យជនជាតិយូនរស់នៅយ៉ាងរំភើយនិងអត់គិតថ្លៃខណៈពេលដែលពលរដ្ឋខ្មែររាប់ម៉ឺនគ្រួសារបាននឹងកំពុងរងគ្រោះដោយសារដីធ្លីដោយការរំលោភបំពានពីអ្នកមានអំណាចនិងពួកឈ្មួញទុច្ចរិតទង្វើនោះជាការប្រមាថដល់ទឹកចិត្តពលរដ្ឋខ្មែរម្ចាស់ស្រុកនិងជាការរំលោភបំពានច្បាប់យ៉ាងកំរោលការកដីឲ្យជនជាតិយួនរស់នៅយ៉ាងរំភើយនេះដោយសារយងលើសារាចរណែនាំដែលចុះហត្ថលេខាដោយអាយ៉ងគាត់ជាតិហ៊ុនសែននាយករដ្ឋមន្ត្រីកាលពីថ្ងៃទី26កុម្ភៈ1986ស្ដីពីការអនុវត្តគោលការណ៍នយោបាយចំពោះអនិកជនយួននៅកម្ពុជាឯកសារសារាចរណែនាំរបស់អាយ៉ងគញ្ជៃយួនហ៊ុនសែនឆ្នាំ1986នោះជាឯកសារមូលដ្ឋានដែលភាគីរដ្ឋាភិបាលយួនបន្តរំលឹកគ្រប់ពេលវេលាទៅកាន់របបដេនឆានអាយ៉ងហ៊ុនសែនមកទល់សុខថ្ងៃដើម្បីជំរុញដល់ការផ្ដោតសិទ្ធិការការពារនិងជួយសម្រួលលក្ខខណ្ឌនានាដល់ជនជាតិយួននៅកម្ពុជាយោងសារាចរណែនាំអាយ៉ងហ៊ុនសែន1986ជនជាតិយួនចូលមករស់នៅកម្ពុជាសុទ្ធតែខុសច្បាប់បើតាមខ្លឹមសារកិច្ចព្រមព្រៀងទីក្រុងប៉ារីស1991ដែលតម្រូវឲ្យដាក់ជាមកភាពនៅរងឯកសារនឹងសញ្ញាទាំងឡាយណាធ្វើឡើងមុនទសវត្សរ៍ទី90ជនជាតិយួនទាំងនោះនៅតែខុសច្បាប់ដដែល
បើផ្អែកតាមច្បាប់អន្តរប្រវេសន៍ឆ្នាំ1994យោងច្បាប់អន្តរប្រវេសន៍ឆ្នាំ1994និងច្បាប់សញ្ជាតិឆ្នាំ1996យោងច្បាប់ស្តីពីសញ្ជាតិខ្មែរឆ្នាំ1996បើតាមច្បាប់ជនអន្តរប្រវេសន៍ខុសច្បាប់ត្រូវតែបញ្ជូនត្រឡប់ទៅកាន់ប្រទេសរបស់ខ្លួនវិញនៅឆ្នាំ1986អាយ៉ងហ៊ុនសែនអតីតកម្មាភិបាលខេត្តកោះរ៉ុងបានផ្ដល់ភាពស្របច្បាប់ដល់អនិច្ចជនយួននៅកម្ពុជាដូចជាការផ្ដល់លិខិតសម្គាល់ខ្លួនអត្តសញ្ញាណប័ណ្ណនិងសិទ្ធិគ្រួសារនៅពេលអាយ៉ងនេះមានតំណែងជានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលលើកបន្ទប់ដល់យួនក្នុងសម័យយួនគ្រប់គ្រងនៅកម្ពុជាដូច្នេះរបបអាយ៉ងហ៊ុនសែនខុសច្បាប់ដែលកើតចេញពីការបោះឆ្នោតคล้ายឯកបកបានអនុវត្តគោលនយោបាយចំពោះជនជាយួននៅកម្ពុជាសព្វថ្ងៃបន្តអនុវត្តតាមខ្លឹមសារសារាចរណែនាំឆ្នាំ1986ដែលជាឯកសារខុសច្បាប់បើតាមច្បាប់សញ្ជាតិឆ្នាំ1996ឲ្យដឹងថាជនបរទេសមានសិទ្ធិខ្មែរទៅបានករណីសម័យខ្លួនបានបំពេញលក្ខខណ្ឌត្រឹមត្រូវតាមច្បាប់ជាមុនសិនជនបរទេសអាចកាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរបានលុះត្រាមានពរិច្ឆកិច្ចពីព្រះមហាក្សត្រនិងមានឯកសារបញ្ជាក់ពីការធ្វើសច្ចាប្រណិធាននៅតុលាការកំពូលម្យ៉ាងទៀតម៉ាស៊ីរួមក្បត់ជាតិអភិបាលរងខេត្តកំពង់ឆ្នាំងម៉ាស៊ីស៊ុនសវណ្ណរិទ្ធមិននិយាយលម្អិតពាក់ព័ន្ធរឿងជនជាតិយួនកាន់ឯកសារស្រោចាប់ឬមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនោះទេប៉ុន្តែម៉ាស៊ីនេះបានប្រាប់ព័ត៌មានក្នុងស្រុកនៅថ្ងៃទី27ខែវិច្ឆិកាកន្លងមកនេះថាការរៀបចំបំលាស់ទីជាពលរដ្ឋគ្រួសារនេះរួមមានយួនខ្មែរអ៊ីស្លាមនិងពលរដ្ឋខ្មែរផងដែរប៉ុន្តែយើងឧត្តមកូនប្រសាខ្មែរជួយខ្មែររបស់ជាតិយល់យ៉ាងច្បាស់ថានេះជាការនិយាយដោះសារតែប៉ុណ្ណោះបើនិយាយយោងតាមលំនាំតាមព្រះរាជតម្រិះស្ដេចសែននោះជាបាត់ល្មើសអក្រិតកម្មបឹកដៃឲ្យអាស្រកីយើងបីសាយួនឲ្យចូលមកដូចទឹកបាក់ទំនប់មករស់នៅក្នុងទឹកដីកម្ពុជារបស់អាបាត់ជាតិអាសែនអាយ៉ងយួនចិនក៏មិនខុសពីសម័យសម្ដេចព្រះអង្គខ្លួនឯងជាអ្នកកាន់កាប់ឡើយប៉ុន្តែសម្បើមខ្លាំងជាងមុនឆ្ងាយណាស់តែបាត់ឯងអាចចេះយួនអាយ៉ងហ៊ុនសែនអនុរដ្ឋមន្ត្រីនៃរដ្ឋាភិបាលនេះឆានមិនត្រឹមតែយល់ព្រមកំណត់ព្រំដែនថ្មីនិងកាត់ទឹកដីឲ្យទៅប្រជាជាតិសាសពួកបានអនុរដ្ឋអវជាយួនទាំង100,000ហិកតាប៉ុណ្ណោះទេតាមទឹកដោះចិត្តឲ្យរស់នៅអាចកាន់អត្តសញ្ញាណបានរស់នៅជាអាចិនតៃនិងជាអលជាជាផងហើយអាយ៉ងហ៊ុនសែនងាប់តៃហងតែងតែព្យាយាមយកទឹកដាក់ដើម្បីសម្រួលជីវភាពឲ្យរស់នៅយ៉ាងសុខដុមរមនាខ្លាំងជាងបងប្អូនខ្មែរជាម្ចាស់ប្រទេសធ្វើប៉ុណ្ណោះដែលមួយថ្ងៃទៅមួយថ្ងៃក្រុមអាយ៉ងហ៊ុនសែនបានឆក់ប្លន់យកភូមិករនិងធ្វើបាបធ្វើកម្មមិនបានធ្វើឲ្យរាជម្ចាស់នគរលោកបានសុខសាន្តកម្រានស្រួលតែបែរជាប្រកបមុខរបរទទួលទានទាំងទឹកភ្នែកហូរ៉ាហាមហាសែនវេទនារកទីបំផុតគ្មានទៅវិញទៀតតាមការប្រកាសរបស់ក្រសួងសាធារណការមសៀរដ្ឋមន្ត្រីសុនចន្ទថលថាក្រសួងនោះក៏សាងហេដ្ឋារចនារចនាសម្ព័ន្ធតាមគម្រោងនៅក្នុងឆ្នាំ2020នេះនឹងផ្ដល់ថវិកាជួយកសាងផ្លូវកៅស៊ូ2ខ្សែប្រវែងជាង7គីឡូម៉ែត្រចេញពីទីតាំងភូមិស្មីនេះហើយនៅពេលធ្វើផ្លូវរួចរាល់នឹងរៀបចំតប្រព័ន្ធទឹកស្អាតប្រព័ន្ធអគ្គិសនីនិងរៀបចំបណ្ដាញឲ្យស្របតាមគោលនយោបាយអភិវឌ្ឍន៍ស
សម្រួលការរស់នៅដល់ពពួកអាជាសាបិសាចសកីយួនជាកងយ៉ាងប្រសើរនោះគេហាក់ទំព័រមួយឈ្មោះសេនដែលតែតែមាននិន្នាការរំលៀងទៅរបបអាយ៉ងហ៊ុនសែនបានចុះផ្សាយថាគម្រោងរបស់ក្រសួងសាធារណការនៅឆ្នាំ2020នឹងផ្ដល់ថវិកាជួយកសាងផ្លូវកស៊ូ2ខ្សែប្រវែងជាង7គីឡូម៉ែត្រចេញពីទីតាំងឃុំថ្មីនេះហើយនៅពេលធ្វើផ្លូវរួចរាល់នឹងមានរៀបចំប្រព័ន្ធទឹកស្អាតអគ្គិសនីឲ្យស្របតាមគោលនយោបាយអភិវឌ្ឍន៍របស់ប្រមុខរាជរដ្ឋាភិបាលថ្មីនេះទៀតដែរក្រសួងរបស់មន្ត្រីសុនចន្ទថុលបានផ្សាយបញ្ជាកូនខ្មែរម្ចាស់ទឹកដីដែលមិនមានផ្ទះសម្បែងនិងដីធ្លីដោយបានប្រកាសក្រែងៗថានឹងបំពាក់ប្រព័ន្ធទឹកស្អាតតបណ្ដាញអគ្គិសនីខ្វាត់ខ្វែងចាក់ផ្លូវកស៊ូ2ខ្សែក្នុងភូមិបង្កើតថ្មីដែលជនជាតិអាសកេយួនជាកុងរស់នៅក្នុងផែនការបំលាស់ទឹកផ្ទៃបណ្ដាទឹកឲ្យឡើងគោកនៅក្នុងកុងកំពង់ឆ្នាំងគឺនៅក្នុងទលេមានផ្ទះទឹកដែលមានបែកចិញ្ចឹមត្រីនៅពីក្រោមជាង200ខ្នងតាមផែនការតម្រូវឲ្យអ្នករស់នៅលើបែកត្រីទាំងអស់នោះឡើងមករស់នៅលើកូនវិញគឺអនុញ្ញាតឲ្យຕົកបែកត្រីចិញ្ចឹមនៅក្នុងទលេតែត្រូវរស់នៅដំបូលចេញនិងបង្គន់អនាម័យចេញផងដែរផែនការបំលាស់ទីផ្ទៃបណ្ដាទឹកជាង2000ខ្នងឡើងគោកនៅក្នុងកងកំពង់ឆ្នាំងជិតមិនចាប់ហើយដោយបច្ចុប្បន្ននេះអាជ្ញាធរខេត្តកំពង់ជំរុញឲ្យក្រុមហ៊ុនទទួលមកការចាក់ដីរៀបចំទីតាំងភូមិថ្មីមួយនៅក្នុងភូមិដំបូកកកឃុំស្វាយជុំស្រុករលាភាឲ្យបានរួចរាល់នៅក្នុងរដូវប្រាំងឆ្នាំ2019និងឆ្នាំ2020ខាងមុខនេះដើម្បីរៀបចំឲ្យប្រជាពលរដ្ឋដែលបានបំលាស់ទីផ្ទៃទឹកឡើងគោកមកសង់ផ្ទះរស់នៅជុំគ្នានៅក្នុងភូមិថ្មីដែលកំពុងរៀបចំខាងលើនេះមសៀសុនសមរតអភិបាលរងខេត្តនិងជាប្រធានគណៈកម្មាធិការបន្លាស់ទីផ្ទះទឹកក្រុងកំពង់ឆ្នាំងដល់ល្ងាចថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2019នេះបានថ្លែងថាការអនុវត្តតាមផែនការបន្លាស់ទីផ្ទៃទឹកកន្លងមកតាមសំណើរបស់អាជ្ញាធរខេត្តប្រមុខរាជរដ្ឋាភិបាលបានធ្វើអនុប្រយោគកាត់ដីលិចទឹកនៅភូមិដំបូកកកឃុំស្វាយជុំចំនួន40ហិកតាប្រគល់ឲ្យអាជ្ញាធរខេត្តរៀបចំទីតាំងភូមិថ្មីមួយសម្រាប់ផ្ដល់ដីជូនប្រជាពលរដ្ឋបន្លាស់ទីផ្ទះទឹកជាង4000គ្រួសារមានខ្មែរមានអបិសាយួននិងខ្មែរឥស្លាមនៅក្នុងក្រុងកំពង់ឆ្នាំងភាគច្រើនគឺជនជាតិអាព្រាជាជាខ្មែរអាយួនឲ្យឡើងមកនោះនៅលើគោកស្ថិតក្នុងការប្រកាសនេះវាមិនមែនជារឿងដែលឲ្យយើងភ្ញាក់ផ្អើលឬចម្លែកនោះទេប៉ុន្តែវាជារឿងក្បត់ជាតិជាប្រព័ន្ធដែលជារឿងគួរគិតគូឲ្យមានច្បាប់កាត់ទោសប្រហារជីវិតទៅជាការគួរប្រជាពលរដ្ឋខ្មែរមួយចំនួនដែលលោកត្រូវបានពពួកអាសានរឹបអូសយកដីធ្លីអស់ហើយមិនបានទទួលអ្វីជាសំណងវិញនោះបានធ្វើការរិះគន់យ៉ាងខ្លាំងប៉ុន្តែត្រូវបានអាមាសៀឈួរច័ន្ទដឿងជាចៅហ្វាយខេតបាត់ខួរបានឆ្លើយតបទៅវិញថានរណាដែលវាយប្រហាររិះគន់គោលការណ៍និងមិនពេញចិត្តនឹងផ្ទះបណ្ដាទឹករបស់អាយុនេះទេគឺសុទ្ធតែជាជនក្បត់ជាតិពិតជាអស្ចារ្យណាស់សម្ដីពួកអាខ្ញុំកជាក្រុមបាត់ជើងអាយុជាកងនេះយើងមិនខ្វល់ខ្វាយនៅទង្វើដដែលជាដដែលនេះទេប៉ុន្តែបងប្អូនប្រជាប្រដ្ឋខ្មែរដែលរួមគ្រោះអើយសមត្ថកិច្ចជាអាជ្ញាធរមូលដ្ឋានបានខ្លន់រឹបអូនដីឈ្លីនេះដឹកផ្ទះសម្បែងបណ្ដឹងចេញដោយបង្ខំ
បើមានការជួយជុំជែងក្នុងដីធ្លីឬជួយបង្កបង្កើតភូមិបៃជូនគាត់ជាម្ចាស់ស្រុកម្ចាស់ទឹកម្ចាស់ដីបែជាយកចិត្តទុកដាក់ជាមួយពពួកអបិសាយួរគឺវាជាការប្រមាថនិងទង្វើយ៉ាងបន្ធូរដល់ខ្មែរទៅវិញទេដែលអាកពុះយួនមករស់នៅដល់ខុសច្បាប់តែអាសែនឈឺចាលខ្លាំងណាស់ជាងខ្មែរស្វេដងទៅទៀតយើងយល់ថាប្រព្រឹត្តកម្មដល់អកតទូយោបែបនេះត្រូវតែទទួលទោសនៅការកោទោសចាត់បន្ទុកដាក់តម្រូវទោសក្នុងករណីធ្ងន់ធ្ងរជាទីបំផុតដែលពពួកខ្ញុំគឺជាបំរើដាច់ខ្លៃនៃរដ្ឋាភិបាលនេះឆាននេះបាទប្រគល់អធិបតេយ្យភាពបូរណភាពទៅដៃឲ្យឋិតនៅក្រោមអំណាចគ្រប់គ្រងរបស់អាមេរិកយុទ្ធហានយងទាំងស្រុងអស់បាត់តែម្ដងទៅហើយ4ចាប់ពីថ្ងៃចេញសេចក្តីប្រកាសផ្សាយការនេះតទៅយើងសូមប្រកាសយ៉ាងឧឡារិកថាយោងតាមច្បាប់និងគោលការណ៍នយោបាយថ្មីរបស់អំណាចគ្រប់គ្រងរបស់របបសាធារណរដ្ឋខ្មែរថ្មីសូមពពុះអន្តរប្រទេសដែលបានចូលមកនៅខុសច្បាប់ក្នុងទឹកដីកម្ពុជាទាំងអស់សូមត្រៀមនិងរួចរះរៀបចំខ្លួនចាក់ចែងពីប្រទេសយើងដោយឥតលក្ខខណ្ឌតាមសម្រួលដោយខ្លួនឯងមុនផែនការក្តៅណាមួយជាយថាហេតុតាមការអនុវត្តទៅតាមច្បាប់គឺបណ្ដឹងចែងដោយជាការបង្ខំជាអាទិភាពប្រវត្តិពងសាណាតាំងពីក្រោយរជ្ជកាលរាជវង្សតកុលវរ្ម័នទាំងរាជវង្សសូរ្យវរ្ម័នទាំងរាជវង្សជ័យវរ្ម័នក្រៃចាប់ពីសតវត្សរ៍ទី13មកស្ថានភាពនយោបាយប្រទេសជាស្ថានភាពអធិបតេយ្យភាពបូរណភាពជាតិទឹកដីនិងស្ថានភាពជីវភាពនៃជីវិតសង្គមរស់នៅរបស់ប្រជាជាតិខ្មែរមហានគរបានទទួលរងគ្រោះកម្មយ៉ាងអនរធានជាបន្តបន្ទាប់ឥតស្រាក់ស្រាឡើយអស្ថិរភាពនយោបាយនេះបានញ៉ាំងខ្ជួនជួនដោយខូចខាតយ៉ាងដំណំនៅការបាត់បង់ជីវិតអតសញ្ញាណជាតិជីវិតប្រជាពលរដ្ឋបបផែនដោយការប្រមាថមើលងាយដោយមហិច្ឆតាឈ្លានពានអនុត្រាភិយនិយមនិងការធ្វើអាណានិគមនិយមពីសំណាក់បរទេសជាពិសេសក្នុងចំណោមនោះប្រទេសអាមេរិកយួនហានយងប្រទេសក្បែរខាងក្នុងភូមិផងរបស់ជាមួយជាប់នឹងគ្នានិងអាមេរិកចិនមរតយោតែម្ដងដែលបានព្យាយាមគៀបសង្កត់គ្រប់មធ្យោបាយទុច្ចរិតសាហាវឃោរឃៅមកទល់នឹងបច្ចុប្បន្ននេះយើងសូមប្រកាសញ៉ាំងសតិដល់អាកពុយអាព្រាជញ្ជក់ឈាមខ្មែរអាយុនវាកុងតែបានបរំនៅខុសច្បាប់ទោះតាំងពីសម័យស្ដេចជ័យជេថាទី2ឬសម័យស្ដេចសៃនុនិងសម័យ7មករា1979កាលឲ្យអតសញ្ញាណបានស្នាក់នៅអាចិន្ត្រៃយ៍របស់អាយ៉ហ៊ុនសែនចេញឲ្យពពួកកុំយើងសណ្ដាអាមេចោបន្ទប់យួនទាំងជាង7លាននាក់និងអាមេចោចិនចិត្ត1លាននាក់ពួកណាឯងមិនមែនជាកុំអន្តរប្រវេសដែលភៀសខ្លួនមកសុំសិទ្ធិចុះកោនក្រមមូលហេតុសង្គ្រាមហើយមានចិត្តចូលចិត្តងាយៗនោះឡើយពួកណាឯងជាចិត្តសាក់មេចោឈានពៀនដែលបានរំលោភអធិបតេយ្យភាពបូរណភាពទឹកដីចូលមកដោយការរုပ်រៀនទន្ទ្រានវិទ្យាទីលៀតយកទឹកដីកម្ពុជាទាំងសោះតែម្ដងតែទាំងអស់ដូច្នេះយើងជាម្ចាស់ទឹកម្ចាស់ដីត្រូវតែចាត់វិធានការយ៉ាងណាឲ្យខាងតែបានក្នុងគោលដៅអនាគតក្នុងទឹកដីកម្ពុជាយើងមិនមានវត្តមានអាកពុយសកលយួនអាកពុយកូនខ្មែរកូនកាត់យួនអាកពុយខ្មែរមានគោះក្បាលជាយួននិងអាកពុយកូនកាត់យួនយួននឹងចិននិងខ្សែអាចិនសុតកម្ពុជាចិនដីគោកជាដាច់ខាតនេះជាសេចក្តីថ្លែងការណ៍ទោះបីប្រជាជាតិសាសន៍ខ្មែរពីពេញពិភពលោកក៏ក្រោកក្រហាយ
មិនមានសមត្ថភាពនឹងដោះស្រាយបញ្ហាប្រទេសអ្វីមិនបានបានត្រឹមតែដាក់ទនីបរសាយ៉ាងណាក៏ដោយប៉ុន្តែវាជាតែឲ្យក៏បញ្ជាក់អំពីប្រព័ន្ធរឿងលក់ជាតិទាំងដែរឲ្យអាមេចយួនរបស់ស្រីសែននោះគឺពិតប្រាកដមែនហើយមិនមែនចេះតែស្រីបន្ទោសដោយខ្វះសំណៅមូលដ្ឋានប្រជានោះទេស្ដេចសែននោះជាក្សត្រមួយអង្គបានអនុញ្ញាតឲ្យអាពពួកបីសាច់អាធ្វើយួនជាកងចូលទៅនៅក្នុងទឹកដីកម្ពុជាមុនគេបងអស់មានផតាងទុកជាកសិនសាស័យច្រើនណាស់សូម្បីតែបទចម្រៀងពរិទ្ធរបស់អធិរាជសម្ដែងមានលោកសិនស៊ីសមុទ្រក្នុងសម័យសាធារណរដ្ឋរបស់លោកសេនាប្រមុខណណុលពេញ5ឆ្នាំមួយខែ1970-1975ចម្រៀងចោតប្រកាន់នៅអំពើក្បត់ជាតិដាក់កំហុសទៅលើស្ដេចសែននោះថាជាស្ដេចមរណសយោបានលក់ទឹកដីឲ្យពួកអាកន្ទោបយួនជាកង់មិនអាចប្រកែកដោះសារយករួចខ្លួនមិនមែនលោកណណុលជាអ្នកក្បត់ជាតិនោះឡើយជីវិតរណ្ដៅជាអចិន្ត្រៃយ៍របស់កូនខ្មែរជាម្ចាស់ទឹកម្ចាស់ដីអាស្រ័យលើទឹកដីដើម្បីជាមូលដ្ឋានជំរកនិងជាទីតាំងប្រកបការចិញ្ចឹមជីវិតខ្លួននិងទ្រទ្រង់ជាតិមាតុភូមិមានសិទ្ធិជាតិទាំងស្រុងជីវិតកូនខ្មែរជាតំពាំងសោរស័យក្នុងសម័យសហសវត្សទី21ថ្មីនៅមានស្នាក់ស្នាមផ្សងនេតកម្មនិងមានវឌ្ឍនសារៈដោយសារមេដឹកនាំសម័យមុនបានបន្សល់ភាពចលាចលទឹកវោទំនាស់គ្នាអំពីតែរឿងការដណ្ដើមទឹកដីភូមិករគ្នាមិនដែលស្រាស្រាមសោះឡើយឧត្តមកូនប្រសាខ្មែរជួយខ្វែរប្រជានិងអនុវត្តយុទ្ធសាស្ត្រតាមគោលការណ៍ក្រៅជាជំរើសអតិភិបណាមួយក្នុងករណីដែលអតរប្រវេសខុសច្បាប់ទាំងឡាយណាដែលមិនទទួលជ្រាបនិងរឹងទៅតឹងជាមួយច្បាប់បដិវត្តន៍ព្រោះរំលងនិងដល់ពឹសអាពួកយុវជនរបស់យើងហើយយើងជាម្ចាស់ប្រទេសមានសិទ្ធិនិងចាត់វិធានការបណ្ដេញពពួកអន្តរប្រវេសខុសច្បាប់ទាំងអស់ហើយកំឡុងអនុប្រយោគព្រឹត្តិការណ៍ណាមួយឲ្យថាតែបានដើម្បីកម្ពុជាឯករាជ្យសុខសន្តិភាពនិងសុភមង្គលគ្រប់គ្រងអំណាចជារបបសាធារណរដ្ឋខ្មែរថ្មីដោយទទួលយកការសម្រាប់សម្រាប់សមត្ថភាពកាន់កាប់អំណាចជំរឿសឡើងដោយសេចក្តីជាខ្មែរសាសនាពិតប្រាកដចាងច្បាស់លាស់យើងជាម្ចាស់ប្រទេសយើងមានសិទ្ធិនឹងធ្វើតេស្តប្រជាជាតិសាសបរទេសមានសិទ្ធិនឹងប្រកាសប្រាប់ឲ្យទៀងខ្លួនវិញមកវិញដល់ខ្លួនចេញពីប្រទេសយើងសេចក្តីប្រកាសផ្សាយការប្រាប់ជាមុនជាការប្រកាសជាផ្លូវការនិងចូលជាច្បាប់កតញ្ញុតជាធរមានមិនអស់សុពលភាពជាដាច់ខាតយើងមានសិទ្ធិនឹងបណ្ដេញខ្លួនឯងចេញឲ្យខាងតែបានដើម្បីរៀបចំគម្រោងគ្រប់គ្រងអំណាចលើប្រទេសយើងដើម្បីខ្មែរខ្លួនឯងជាខ្មែរម្ចាស់សម័យប្រទេសគ្មានពួកអន្តរប្រទេសបរទេសណាមួយមកប្រឆាំងបានជាដាច់ខាតទន្ទឹមនឹងរឿងបាត់បង់ទឹកដីឬដោយអាសែនខ្លាំធំបានចែកដីឲ្យអាយុនកន្ទុំនេះយើងមានការភ្ញាក់អើលផែនទី1បង្ហាញថាកម្ពុជាអាចនឹងបាត់ទឹកដីស្ទើរទាំងស្រុងទៅយួរនៅឆ្នាំ2050បើតាមប្រភពរូបភាពដែលទទួលបានពីអាពួកបៃសាយួនដែលបានគូសសម្រាប់នៅឆ្នាំ2050រូបភាពមួយនោះដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងគឺរូបភាពដែលយួនមានទឹកដីជាងពាក់កណ្ដាលនៃប្រទេសកម្ពុជាបច្ចុប្បន្នត្រូវបានធ្លាក់ចូលក្នុងកណ្ដាប់ដែលយួនរូបភាពមួយនេះបានផ្សព្វផ្សាយនៅលើបណ្ដាញសង្គមតែទើបនឹងបែកធ្លាយកាលពីពេលថ្មីៗនេះរូបនេះមានគូឡើងនៅឆ្នាំ2007ដោយ Tristes Wing MT កាលពីពេលថ្មីៗនេះមានរូបភាពមួយបែកធ្លាយនៅលើបណ្ដាញសង្គមនៅក្នុងក្រុម Facebook មួយ
និងបានចែកចាយបន្តនៅលើបណ្ដាញសង្គមដោយមានការភ្ញាក់ផ្អើលជាខ្លាំងដោយប្រទេសអាបៃសាយមើលទៅយួនបានលុបបាត់ទៅលើប្រទេសឡាវទាំងស្រុងនិងប្រទេសកម្ពុជាស្ទើរតែទាំងអស់នៅសល់តាមតែខេត្តសៀមរាបបាត់ដំបងបន្ទាយមានជ័យនិងព្រះវិហារហើយផ្នែកខ្លះប៉ុណ្ណោះដែលផ្នែកពោះខលៀងលើជាចំណែកនៃទឹកដីរបស់យួនដែលដាក់ថាអំផាយអូអណ្ណាមបានន័យថាចក្រភពអណ្ណាមប៉ុន្តែទោះជាយ៉ាងនេះក្តីពុំទាន់មានការអះអាងថារូបភាពនេះជាការពិតនោះឡើយអ្នកលេងបណ្ដាញសង្គម Facebook មួយបានសរសេរយ៉ាងដូចនេះថាពួកអាយុលជាកងវាបានព្យាករថាឆ្នាំ2050នឹងលេបយកឥណ្ឌូចិនឲ្យចូលតែបានសម្រាប់ការគិតរបស់យើងយើងគិតថាមិនដល់2050នោះទេពីព្រោះអាយុលអាចោ500ឈានពីនិយមស្គាល់ខ្មែរយើងច្បាស់ណាស់គឺច្បាស់ដូចបាតដៃរបស់វាអញ្ចឹងចំពោះស្ថានភាពសត្វខ្មែរសត្វខៃជាជាក់ស្ដែងបងប្អូនខ្មែរយើងខ្លួនឯងបានដឹងហើយថាកិច្ចការនយោបាយនៅលើកណ្ដាប់ដៃរបស់ពួកអាយុនតែទាំងអស់អាចោយួនចង់ឲ្យបងប្អូនខ្មែរដឹងក៏ដឹងតែបើវាមិនចង់ឲ្យបងប្អូនខ្មែរមិនដឹងគឺមិនដឹងនោះទេឧទាហរណ៍ដូចជារឿងដី40ហិកតានៅក្នុងខេត្តកំពង់ឆ្នាំងជាដើមបើសិនជាវាមិនចង់ឲ្យបងប្អូនដឹងតើបងប្អូនអាចនឹងដឹងបានដែរឬទេពីប្រទេសខ្មែរសត្វខៃនៅលើកណ្ដាប់ដៃរបស់អាចោនេះអស់ទៅហើយបើបងប្អូនខ្មែរនៅតែមិនចូលរួមគិតគូរពីនយោបាយនេះទេទៅអនាគតសូម្បីតែឆ្នាំបាយរបស់បងប្អូនសត្វខៃថ្ងៃក្រោយក៏លែងអាចថែរក្សាបានដែរប្រព្រឹត្តកម្មដែលបានបោះឆ្នោតក្នុងទង្វើបានអំណាចដោយរៀបបោះឆ្នោតឲ្យជារដ្ឋាភិបាលអាយ៉ងអាយ៉ងយុនចិនមិនបានមកប្រគប់ក្រុងអធិបតេយ្យភាពបូរណភាពទឹកដីឲ្យគង់វង្សថិតថេរនិងនិរន្តរភាពជូនជាតិបែកជាប្រហើនកាត់ទឹកដីពីព្រំដែនខាងកើតមិនអស់ចិត្តក៏ឃ្លើនចារិតបន្តមកកាត់ទឹកដីនៅចំកណ្ដាលបេះដូងប្រទេសជាតិព្រមទាំងមានពួកទីមោងជាស្ថាប័នអង្គនីតិបញ្ញត្តិរដ្ឋាភិបាលព្រឹទ្ធសភាទាំងពីរអនុម័តជាផ្លូវការទៀតប្រកាសជាមានរន្ទះព្រះអគីងើបមកបាញ់ដើម្បីបង្ក្រាបដោយក្នុងសេចក្តីថ្លែងការណ៍នេះហើយដែលយើងកំពុងតែថ្កល់ទោសនិងបដិសេធយ៉ាងដាច់អហង្ការមិនទទួលស្គាល់ជាដាច់ខាតមានសម្រាមទើបឆ្កែវាជុះមានប្រឡាយទើបទឹកវាហូរព្រឹត្តិការណ៍នេះដែលញ៉ាំងឲ្យឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតតោតែចេញមុខតតាំងធ្វើបដិវត្តរំដោះកម្ពុជាជាបន្តពីព្រោះវាមានអង្គហេតុបង្កើតជាព្រឹត្តិការណ៍តាំងតែថ្ងៃ17ធ្នូឆ្នាំ2010ដោយសារព្រឹត្តិការណ៍ថ្ងៃទី17ធ្នូ2010នេះហើយទើបបានមានការតតាំងស្លាប់រស់រវាងប្រចាំមិត្តក្បត់ជាតិអាយ៉ងហ៊ុនសែននិងក្រុមឧត្តមក្រុមប្រឹក្សាមហាអំណាចសមរពិភពលោកក្រុម300និងឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររដ្ឋជាតិរហូតចូលដល់មានមហិច្ឆតាសម្រាប់ធ្វើការផ្លាស់ប្ដូររបបទៅជារបបសាធារណរដ្ឋខ្មែរថ្មី1ជួនជាតិខ្មែរនាពេលខាងមុខនេះនោះព្រឹត្តិការណ៍នាថ្ងៃទី17ធ្នូឆ្នាំ2019มันអាចបំភ្លេចបានជាដាច់ខាតបើនិយាយជាភាសាអង់គ្លេសវិញគឺ we will never be forget it no we will never be forgive it of what you have done to me and to our Khmer people កូនគ្រួសាររបស់អាក្បត់ជាតិអាយ៉ងហ៊ុនសែនកូនចៅរហូតដល់ចៅទួតរបស់អាយ៉ង
ហើយអាហ៊ុនសែនត្រូវតែទទួលខុសត្រូវចំពោះព្រឹត្តិការណ៍ដែលក្រុមអាយ៉ងក្បត់ជាទាំងអស់បានប្រឌិតមូលបង្កាច់យ៉ាងថោកទាបព្រៃផ្សាយជាទីបំផុតដែលមិនអាចលើកលែងទោះបាននិងបំភ្លេចចោលបានជាដាច់ខាតសម្រាប់ក្រុមយើងទោះបីត្រូវចំណាយអស់ប៉ុន្មានក៏ដោយត្រូវតែចំណាយកំចាត់រំលាយពូជអាគំរិះក្បត់ជាថ្មីឲ្យខាងតែបាននេះពេលខាងមុខនេះនោះដោយមានព្រឹត្តិការណ៍17ធ្នូ2010នេះហើយបានមានការផ្លាស់ប្ដូររបបទៅជារបបសាធារណរដ្ឋខ្មែរថ្មីនោះដោយមកពីមូលហេតុមានព្រឹត្តិការណ៍17ធ្នូ2010នេះហើយទើបមានការកើតឡើងប្រឆាំងញ៉ាំងដាស់សតិនិងស្មារតីចូលដល់កូនខ្មែរក្មេងចាស់ប្រុសស្រីទាំងអស់ថារបបកុម្មុយនីសនិយមពុំដែលមានលទ្ធិប្រជាធិបតេយ្យសម្រាប់ជាតិខ្មែរម្ដងណាឡើយនឹងពុំដែលរកឃើញថាមានភាពយុត្តិធម៌សម្រាប់ពួកជាសាសខ្មែរជាម្ចាស់ទឹកជាម្ចាស់ដីជាម្ចាស់ឯករាជ្យភាពនិងអត្តសញ្ញាណជាតិខ្មែរម្ដងណាឡើយដូច្នេះលើកនេះកូនខ្មែរត្រូវភ្ញាក់ឡើងត្រូវមានសតិសម្បជញ្ញៈមនសិការជាតិនៅគ្នាកលហើយពេលវេលារបស់អ្នកមកដល់ហើយយើងទាំងអស់គ្នាមិនអាចបំភ្លេចបានអំពីព្រះគុណឈាមម្ដាយនិងឪពុករបស់យើងបានទេយើងទាំងអស់គ្នានៃឧត្តមក្រុមប្រសាខ្មែរជឿមិត្តរបស់ជាតិបានចេញរួមសាមគ្គីគ្នាតែមួយផ្សាយដាស់ញ៉ាំងសតិសម្បជញ្ញៈកូនខ្មែរប្រុសស្រីមានមួយចំនួនធំបានភ្ញាក់ខ្លួនខ្លះខ្លះក៏ឡោមមកហើយនិងរហូតមកដល់បច្ចុប្បន្ននេះគឺដោយសារគុណឈាមម្ដាយនិងគុណឪពុករបស់គ្រប់គ្រប់គ្នាគឺឈាមលោកទាំងពីរថ្លៃមិនអាចកាត់ថ្លៃបានឡើយរីឯឧត្តមកសិជាតិនិងមនសិការជាតិក្នុងបេសកកម្មរបស់ជាតិរបស់យើងក្នុងជាតិនេះក៏មិនអាចកាត់ថ្លៃផងបានដែរលើកនេះខុសគ្នាជាមួយឧត្តមកុមប្រសាខ្មែរជួយខ្មែររបស់ជាតិរដ្ឋាភិបាលរបស់យើងឯងតើតែដឹងថាអ្វីទៅដែលខ្មែរយើងចង់បាននោះដូច្នេះរដ្ឋាភិបាលអាចកន្តពយួនឯងទៅយល់ឲ្យបានច្បាស់ចូលយួនជាកងឯងកុំធ្វើជាមិនដឹងមិនឮឲ្យសោះលើកនេះខុសគ្នាពីមុនតែទាំងអស់អ្វីដែលយួនឯងបានស៊ីពីកុំអាខ្វាត់ជាតិរួចមកហើយនោះឯឡូវលោកអាយួនឯងទៅតែសងមកយើងវិញទៅខែប្រមាណបើពួកយួនឯងចង់សោះត្រូវសងមកយើងវិញបើមិនចង់បានសោះទេសូមកុំសោះហើយសូមរងចាំទទួលផងទៅនេះជាសាចាទុកឲ្យអាយុនឯងបានដឹងទុកជាមុនអាយ៉ងហ៊ុនសែនបានកាន់អំណាចក៏ដោយសារអាកពុយយុនឯងលើកបន្ទុកអាយ៉ងហ៊ុនសែននេះដែរហើយអាយ៉ងរបស់អាឯងហ៊ុនសែនក៏ត្រូវតែស្លាប់ងាប់ទៅវិញក៏ដោយសារតែលោកយុនឯងដូចគ្នាចឹងដែរបើសិនកពុយយុនឯងមិនព្រមធ្វើតាមឧត្តមក្រុមប្រសាមហាអំណាចតែមកទេចោយួនឯងទៅទទួលរងទុកនៅរាល់បញ្ហាក្នុងប្រទេសឯងចាំធ្ងន់ធ្ងរជាទីបំផុតនៅពេលខាងមុខយើងដាំឆារីសូមជម្រាបជូនដល់អស់លោកឧត្តមមន្ត្រីយួនឯងផងដែរថាយើងមានផែនការយុទ្ធសាស្ត្រទាំង5សម្រាប់ដោះស្រាយបញ្ហាខ្មែរគឺហ៊ានស៊ីហ៊ានសំហ៊ានធ្វើហ៊ានទទួលខុសត្រូវមិនមែនដោយកុំជន់ក្បត់ជាតិអាយ៉ងហ៊ុនសែនរបស់នរឯងនោះទេលើនេះខុសពីមុនចោយួនកុំនេះនិងចោកុំនេះចិនដីគោកតើដឹងថាអ្វីទៅជាប្រជាប្រខែអ្វីទៅជាម្ចាស់ទឹកម្ចាស់ដីអ្វីទៅជាម្ចាស់អត្តសញ្ញាណជាតិខ្មែរម្ចាស់សិទ្ធិសេរីភាពនិងជាម្ចាស់ឯករាជ្យភាព
យើងចង់បានដូចប្រជាពលរដ្ឋដទៃដែលចង់បានដូចគ្នាផងដែរផែនការយុទ្ធសាស្ត្រទី1អន្តរសហគណៈមេធាវីចម្រុះអន្តរជាតិទាំង8បានសារជ្រាបបានឯកសារពាក់ព័ន្ធជាមួយនឹងកិច្ចព្រមព្រៀងចុះថ្ងៃទី4ខែមិថុនាឆ្នាំ1949រឿងទឹកដីខ្មែរភាគខាងក្រោមហៅកម្ពុជាខាងក្រោមរួចសាច់គ្រប់គ្រាន់ទាំងអស់ហើយផែនការយុទ្ធសាស្ត្រទី2អន្តរសហគណៈមេធាវីចម្រុះអន្តរជាតិទាំង8ប្រទេសបានធ្វើការងារទូតសម្រាប់សម្រួល lobby ជាមួយប្រទេសជាម្ចាស់ហត្ថលេខាដែលបានចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីការពារបរិភពទឹកដីប្រទេសខ្មែរចុះថ្ងៃទី23ខែតុលាឆ្នាំ1991រួចជាសាច់អស់ហើយផែនការយុទ្ធសាស្ត្រទី3ឧត្តមកុលប្រសាខ្មែរជួយខ្មែររំលោភជាតិនិងគណៈបកខ្មែរជួយខ្មែរកំពុងរៀបចំខ្លួនមុនប្រកាសរៀបចំរដ្ឋាភិបាលរបស់សាធារណរដ្ឋខ្មែរថ្មីក្រៅសក់ពេញច្បាប់ត្រូវបានទទួលស្គាល់ពីបណ្ដាប្រទេសយ៉ាងតិចណាស់50ប្រទេសទូទាំងសកលលោកផែនការយុទ្ធសាស្ត្រទី4អន្តរសហមេធាវីទាំង8ប្រទេសជាតំណាងឲ្យឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរប្រជាជាតិនិងក្រុមគណៈកម្មាធិការមហាអំណាចរបស់ពិភពលោកក្រុម300ឬហៅថាអង្គការ The New World Order ត្រូវចាប់ផ្ដើមដាក់ពាក្យប្តឹងជាផ្លូវការទៅតុលាការដែលមានសិទ្ធិអំណាចគ្រប់គ្រងលើសកលលោកទាំងស្រុងការប្តឹងនេះដឹងទុកជាមុនថាអ្នកទៅលើការប្តឹងទាំងពីរខាងលើនេះដោយខានពុំបានផែនការយុទ្ធសាស្ត្រទី5បន្ទាប់ពីបានទទួលសារក្រមចិត្តស្មែនប្រកាសសម្ដែងឲ្យឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរប្រជាជាតិជ្រះការប្តឹងក្តីទាំងនេះឧត្តមក្រុមប្រឹក្សាជាតិនិងរដ្ឋាភិបាលរបបសាធារណរដ្ឋថ្មីត្រូវចាត់ការអនុវត្តលើសារក្រមនិងសារដីការបស់តុលាការអន្តរជាតិដោយបានចែងតាមសារក្រមសម្រាប់ប្រគល់ជូនមករដ្ឋាភិបាលសាធារណរដ្ឋថ្មីថ្មីឲ្យបានប្រសិទ្ធភាពជាទីបំផុតយើងក៏សូមឆ្លៀតឱកាសនេះប្រកាសជំរាបប្រាប់ដល់កូនខ្មែរទាំងឡាយឲ្យបានជឿនិងទៀងខ្លួនផងដែរប្រសិនបើបុគ្គលណាមួយបានជាជ្រុលជ្រួសលងខ្លួនឆ្លក់វងវេរជាតិធ្លាប់បានហែហោមគោលការណ៍នយោបាយក្បត់ជាតិលក់ទឹកដីឲ្យអាកពួយអាមេចោថ្មិលយួននិងអាចតមរដ្ឋរជលទៅយ៉ាងចិនដីគោកហើយទៅបានភ្នាក់ងារសម្ងាត់នៃក្រុមសាវជ្រាវកំហុសរកឃើញថាជាបុគ្គលជនរួមទៅរឹតក្បត់នោះបុគ្គលទាំងនោះប្រកាសជាទៅបានតឡាការឯករាជ្យរបស់របបសាធារណរដ្ឋខ្មែរថ្មីយើងក៏ហៅបុគ្គលជាជនសង្ស័យនោះចូលស្វែងបំភ្លឺចំពោះមុខច្បាប់ជាធរមានជាដាច់ខាតហើយទៅទទួលទោសតាមកម្រិតណាកម្រិតណាអាស្រ័យទៅតាមកំហុសដែលខ្លួនបានប្រព្រឹត្តនោះជាពិសេសបុគ្គលសង្ស័យដែលត្រូវចូលទៅបំភ្លឺនៅតុលាការមុនគេនោះត្រូវយាងសម្ដេចម៉ែខ្លាំងខ្លាយជាយាយមេពឹសសាសោនិងកូនស្ដេចសែនុទាំងសៃអនុសៃហាម៉ូនីនិងស្ដេចកំព្រះនិងស្ដេចមេអបគមឆ្នាំ1993ស្ដេចចក្រពង្សផងដែរចំពោះអាសែននិងត្រកូលលោកជាតិនិងពួកមន្ត្រីមេឈួយទុច្ចរិតបូករួមទាំងអស់ជាង700នាក់នោះមានឈ្មោះក្នុងបញ្ជីខ្មៅអស់ហើយប្រកាសជាត្រូវតម្រង់ជួរចូលតុលាការជាបន្តបន្ទាប់ដោយមានទីស្នាក់ការរបស់ឧត្តមក្រុមប្រឹក្សាផ្នែកជួយខ្មែររបស់ជាតិនៅសាតូលវិនកាទ័រក្បែរទីក្រុងប៉ារីសបានត្រៀមរួចរាល់ជាស្រេចដើម្បីរងចាំទទួលអស់លោកទាំងនោះដោយស្វាគមន៍និងចាងកក់ក្រៅជាទីបំផុតធ្វើ
្វើនៅថ្ងៃអាទិត្យ5កើតខែមករាពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី1ខែធ្នូគ្រិស្តសករាជ2019យើងខ្ញុំសមាជិកអចិន្ត្រៃយ៍សំលេងសារបណ្ដោះគ្រោះពូជកូនអត្រាខ្មែរនិងឧត្តមក្រុមប្រឹក្សាខ្មែរជួយផ្សាយរំដោះជាតិអត់ទេប្រព្រះសាផែនដល់យើងកាន់កាន់រុងរឿងសេរីមង្គលបបោសុខសេរីយើងខ្ញុំជាតិខ្មែរអមជ្រើក្រោមលំអងព្រះបារមីនៅនុកដៃចេញវរមន្តសក្ត្រៃពីបរានលបាយលបាងក្លាហានអង្គសម័យប្រសាសេឡាកំបាំងកំដាលព្រៃគូអាយសម័យនឹកដល់យុសាំងមហានគរជាតិខ្មែរដូចថ្មគង់វង្សនៅអរិយពើចំហោជើងសំខំពពងព្រៃសំឡងរបងកម្ពុជាមហារំកតមានដងទេដងណោគ្រប់វត្តអារាមលើតែសូសាផផ្លែងគុណអំណោដងក្រុមប្រឹក្សាជួយផងទំភៃវីរភាពអង្ការួមក្រុមការងារខេមរាប្រស្រីប្រយុទ្ធជោគជ័យយ៉ាងបានអំណាចជាតិនឹងពេញដែរ